អ្នកអាចារ្យណាព្រឹកនឹងឯងចេញទៅបបបាញ់សត្វអត់ណាបើឯងចេញទៅបបបាញ់សត្វចាំចូលហៅយើងផងណានៅពេលនឹងអ៊ំច័ន្ទក៏បានតបទៅអ៊ំសុយថាអឺប្រហែលជាទៅអាចាំមើលសិនបន្តិចទៀតប្រពន្ធយើងមកពីផ្សារវិញបានដឹងណាអ៊ំសុយនិងអ៊ំច័ន្ទពួកគាត់ទាំងពីរនាក់គឺជាមិត្តសម្លាញ់នឹងគ្នារស់នៅក្នុងភូមិជាមួយគ្នាពួកគាត់តែងតែចូលទៅបបបាញ់សត្វនៅឯព្រៃនៅជើងភ្នំក្បែរភូមិគាត់នោះព្រៃជើងភ្នំនឹងវាមានទំហំធំខ្លាំងណាស់ពួកគាត់ទាំងពីរនាក់មិនដែលបានទៅបបបាញ់សត្វចូលទៅក្នុងព្រៃជ្រៅនោះទេប៉ុន្តែថ្ងៃនេះអ៊ំច័ន្ទគាត់បាននិយាយទៅកាន់អ៊ំសុយថាថ្ងៃនេះបើសិនជាពួកយើងចេញទៅបាញ់សត្វយើងចង់ចូលទៅក្នុងព្រៃជ្រៅម្ដងណាក្រែងបានសត្វធំធំយកមកលក់ណានៅពេលនឹងអ៊ំសុយក៏បានតបវិញថាចាំបាច់អីចូលទៅក្នុងព្រៃជ្រៅយើងរកក្បែរៗជីព្រៃនេះបានហើយហ៎ព្រោះបើសិនជាយើងចូលទៅក្នុងព្រៃជ្រៅក្រែងវាមានគ្រោះថ្នាក់ណាអាសម្លាញ់យើងដូចជាមិនចង់ចូលទៅក្នុងព្រៃជ្រៅទាល់តែសោះអ៊ំច័ន្ទក៏បានប្រាប់ទៅកាន់អ៊ំសុយថាឯងឃើញទេរាល់ដងយើងបាញ់សត្វក្បែរៗទៅជើងព្រៃជិតៗនេះវាមិនសូវជាសម្បូរសត្វធំនោះប៉ុន្មានទេដូចនេះហើយទើបយើងចង់ចូលទៅក្នុងព្រៃជ្រៅណាហើយយើងបបួលអ្នកភូមិរបស់យើងចូលទៅឲ្យបានច្រើនគ្នាទៅណានៅពេលដែលពួកគាត់ទាំងពីរនាក់កំពុងតែជជែកគ្នានោះក៏ស្រាប់តែពូជាបានដើរកាត់ផ្ទះអ៊ំច័ន្ទនៅពេលដែលពូជាបានឃើញពូអ៊ំអ៊ំទាំងពីរនាក់កំពុងតែជជែកគ្នានៅមុខផ្ទះអ៊ំច័ន្ទបែបនេះពូជាគាត់ក៏បានស្រែកសួរទៅកាន់អ៊ំអ៊ំទាំងពីរនាក់ថាតើអ៊ំអ៊ំទាំងពីរនាក់កំពុងតែពិភាក្សាគ្នារឿងអីហ្នឹងឃើញជជែកគ្នាវ៉ែតែម្ដងនេះគ្នាតែពីរនាក់សោះហ្នឹងភ្លាមនោះអ៊ំច័ន្ទគាត់ក៏បែរមើលទៅពូជាហើយក៏បានតបទៅពូជាថាអើអាជាគ្មានអីទេពួកយើងកំពុងតែជជែកគ្នារឿងចូលព្រៃហ្នឹងណាហើយចុះឯងទៅណាមកណីវើយពូជាគាត់ក៏បានតបទៅវិញថាបាទអ៊ំខ្ញុំមានតើណាទេខ្ញុំដើរមកកាត់ផ្ទះអ៊ំហ្នឹងស្រាប់តែឮពួកអ៊ំជជែកគ្នាហើយខ្ញុំក៏បានសួរតែម្ដងទៅណានៅពេលដែលពូជានិយាយចប់អ៊ំអ៊ំទាំងពីរក៏បកដៃហៅពូជាឲ្យចូលទៅនៅពេលដែលពូជាបានដើរទៅដល់អ៊ំអ៊ំទាំងពីរអ៊ំច័ន្ទគាត់ក៏បាននិយាយបន្តទៅកាន់ពូជាថាអ្នកអាជាឯងទំនេរទេចង់ចូលព្រៃទៅរកសត្វជាមួយនឹងពួកយើងដែរឬអត់ពូជាគាត់ក៏បានតបវិញថាតើពួកអ៊ំទាំងពីរនេះក៏ចង់ចូលទៅក្នុងព្រៃបបាញ់សត្វទៀតហើយមែនទេអ៊ំសុយក៏បាននិយាយទៅកាន់ពូជាថាអើប៉ិតមែនហើយពួកយើងទាំងពីរនេះកំពុងតែជជែកគ្នារឿងចូលទៅក្នុងព្រៃនឹងណាព្រោះរាល់ដងពួកយើងបាញ់បានតែជីព្រៃជិតៗតែប៉ុណ្ណោះតែទៅលើកនេះអាចារ្យវាចង់ចូលទៅក្នុងព្រៃជ្រៅម្ដងតើឯងចង់ទៅជាមួយពួកយើងដែរទេបើឯងទៅបានគ្នាច្រើនណាវាមិនសូវខ្លាចផងនៅពេលដែលពូជាបានឮពួកអ៊ំអ៊ំទាំងពីរនាក់បបួលគាត់ទៅជាមួយបែបហ្នឹងពូជាគាត់ក៏ឈោអេះក្បាលហើយគិតមួយសន្ទុះនៅពេលហ្នឹងគាត់ក៏បានតបទៅវិញថាបាទអ៊ំអ៊ំខ្ញុំក៏ចង់ទៅដែរក៏ប៉ុន្តែចាំមើលខ្ញុំត្រឡប់ទៅផ្ទះវិញសិនពិភាក្សាជាមួយប្រពន្ធខ្ញុំសិនណាអ៊ំចាំខ្ញុំប្រាប់មកអ៊ំវិញណាអ៊ំច័ន្ទក៏បាននិយាយតអើអើអញ្ចឹងឯងត្រឡប់ទៅផ្ទះវិញទៅណាបើសិនជាឯងទៅប្រញាប់មកប្រាប់ពួកយើងយើងនឹងរៀបចំចេញឥឡូវនឹងតែម្ដងពូជាគាត់ក៏បានដើរចេញពីផ្ទះអ៊ំច័ន្ទហើយក៏បានត្រឡប់ទៅផ្ទះរបស់គាត់វិញទៅហើយនៅពេលដែលពូជាគាត់ដើរចេញពីផ្ទះរបស់អ៊ំច័ន្ទបានអ៊ំសុយគាត់ក៏បានត្រឡប់ទៅផ្ទះរបស់គាត់ផងដែរដើម្បីរៀបចំអីវ៉ាន់បើសិនជាចេញទៅព្រៃមែននៅថ្ងៃនឹងនោះគាត់នឹងរៀបចំអីវ៉ាន់រួចជាស្រេច
លុះនៅពេលដែលប្រពន្ធរបស់អ៊ំច័ន្ទគាត់បានត្រឡប់មកពីផ្សារវិញអ៊ំច័ន្ទក៏បាននិយាយជាមួយនឹងប្រពន្ធរបស់គាត់ថាណែឯងព្រឹកនេះខ្ញុំចង់ចេញទៅព្រៃដើម្បីបរបាញ់ណាឯងជួយខ្ចប់បាយខ្ចប់ម្ហូបឲ្យខ្ញុំផងណានៅពេលដែលប្រពន្ធរបស់អ៊ំច័ន្ទបានឮអ៊ំច័ន្ទនិយាយបែបនឹងទៅកាន់គាត់គាត់ក៏បានតបវិញថាមិនបាច់ទៅតែដឹងឯងបើសាច់យើងនៅហូបមិនទាន់អស់ផងនឹងអ៊ំច័ន្ទគាត់ក៏បានតបប្រពន្ធរបស់គាត់វិញថាទេទេពួកខ្ញុំបានណាត់គ្នាហើយណាអញ្ចឹងឯងប្រញាប់ប្រញាល់ទៅដាំបាយរៀបចំម្ហូបឲ្យខ្ញុំទៅខ្ញុំនឹងអាលចេញទៅទាំងព្រឹកព្រលឹមតែម្ដងណាប្រពន្ធរបស់អ៊ំច័ន្ទគាត់ក៏បានដើរទៅខាងក្រោយផ្ទះភ្លាមៗលុះមួយសន្ទុះធំក្រោយមកប្រពន្ធរបស់អ៊ំច័ន្ទគាត់ក៏បានរៀបចំបាយនិងម្ហូបដើម្បីឲ្យអ៊ំច័ន្ទចូលព្រៃហើយរួចជាស្រេចនៅពេលដែលប្រពន្ធរបស់គាត់បានរៀបចំបាយម្ហូបរួចហើយអ៊ំច័ន្ទគាត់ក៏ទាញកំភ្លើងកែច្នៃរបស់គាត់ពាក់នៅនឹងស្មាហើយបន្ទាប់មកគាត់ក៏បានដើរចេញពីផ្ទះទៅអ៊ំច័ន្ទគាត់បានដើរចេញពីផ្ទះមួយសន្ទុះក៏បានទៅដល់ផ្ទះរបស់អ៊ំសុយហើយអ៊ំច័ន្ទក៏បានស្រែកទៅអ៊ំសុយថាវើយ៉ាហើយឯងរៀបចំហើយឬនៅយើងឆាប់ចេញដំណើរទៅតាន់មេឃវានៅត្រជាក់ណានៅពេលហ្នឹងអ៊ំសុយគាត់ក៏បានតបទៅអ៊ំច័ន្ទវិញថាអើរៀបចំហើយហើយហើយឯងដាក់អីទៅខ្លះហ្នឹងណាអ៊ំច័ន្ទក៏បានតបអ៊ំសុយថាដាក់ដោយធម្មតាហ្នឹងណាមានបាយមានទឹកមានម្ហូបហើយនឹងកំភ្លើងយើងហ្នឹងណាគ្មានអីច្រើននោះទេនៅពេលហ្នឹងអ៊ំសុយគាត់ក៏បានដើរចេញពីផ្ទះរបស់គាត់មកពួកគាត់ទាំងពីរនាក់បានដើរបណ្ដើរជជែកគ្នាតាមផ្លូវបណ្ដើរកាត់ភូមិរបស់គាត់មួយសន្ទុះមកពួកគាត់ទាំងពីរនាក់ក៏បានដើរមកដល់ផ្ទះពូជានៅពេលហ្នឹងអ៊ំសុយក៏បានស្រែកហៅពូជាថាណែវើយ៉ាជាឯងរៀបចំរួចរាល់ហើយឬនៅតើឯងទៅជាមួយនឹងពួកយើងដែរឬទេអ្ហ៎នៅពេលដែលបានឮសំឡេងអ៊ំសុយហៅបែបនេះពូជាគាត់ក៏បានដើរចេញពីក្នុងផ្ទះរបស់គាត់មកហើយគាត់ក៏បានតបទៅកាន់អ៊ំទាំងពីរនាក់វិញថាបាទអ៊ំខ្ញុំទៅជាមួយអ៊ំដែរសូមអ៊ំទាំងពីរនាក់ចាំខ្ញុំមកផ្លេតណាខ្ញុំទៅរៀបចំអីវ៉ាន់តែមកផ្លេតទេនៅពេលហ្នឹងអ៊ំច័ន្ទក៏បានតបទៅវិញថាអើអើយើងចាំឯងនៅមុខផ្ទះណាយើងមិនចូលផ្ទះឯងទេខ្ជិលណាឲ្យលឿនលឿនទៅរស់រាន់អានទៅដល់ព្រៃណាពូជាគាត់ក៏ប្រញាប់ប្រញាប់រត់ទៅខាងក្រោយផ្ទះរបស់គាត់រៀបចំបាយនិងម្ហូបហើយបន្ទាប់មកគាត់ក៏បានទាញកំភ្លើងឆ្នៃរបស់គាត់ដើរចេញមកខាងក្រៅទៅនៅពេលហ្នឹងពួកគាត់ទាំង3នាក់ក៏បានដើរតម្រង់ទៅព្រៃកាត់តាមភូមិនឹងទៅព្រៃហ្នឹងមិនឆ្ងាយប៉ុន្មានពីភូមិរបស់ពួកគាត់នោះទេពួកគាត់ទាំង3នាក់បានដើរប្រហែលជាកន្លះម៉ោងតែប៉ុណ្ណោះបានដល់ព្រៃនោះនៅពេលដែលពួកគាត់ទាំង3នាក់បានដើរទៅដល់ផ្លូវចូលព្រៃពួកគាត់ទាំង3នាក់បានឃើញរទេះគោ2 3រទេះកំពុងតែដឹកអោសចេញពីព្រៃនោះនៅពេលហ្នឹងម្ចាស់រទេះគោទាំងនោះក៏បានស្រែកសួរអ្នកទាំង3ថាតើពួកលបងលបងទៅណាដែរនៅពេលហ្នឹងអ៊ំសុយក៏បានតបថាបានលបងពួកខ្ញុំចូលទៅបបាញ់សត្វណានៅពេលហ្នឹងអ្នករទេះគោថាបាទបានលបងអញ្ចឹងពួកលបងអញ្ជើញទៅចុះតែខ្ញុំសូមប្រាប់លបងណាកុំចូលទៅក្នុងព្រៃជ្រៅពេកដោយសារនៅក្នុងព្រៃជ្រៅនោះវាមានគ្រោះថ្នាក់ខ្លាំងណាស់ដោយព្រឹកមិញនេះមានអ្នកភូមិយើងម្នាក់គេបានស្លាប់នៅក្នុងព្រៃជ្រៅនោះទើបតែរកសាកសពឃើញកាលពីព្រឹកមិញនេះឯងណានៅពេលដែលឮបែបហ្នឹងហើយអ៊ំច័ន្ទក៏បានស្រែកសួរទៅកាន់ម្ចាស់រទេះគោនឹងវិញថាតើគេមានបញ្ហាអ្វីមែនទេលបងបានជាស្លាប់នៅក្នុងព្រៃបែបនេះម្ចាស់រទេះគោក៏បានអេះក្បាលបន្តិចហើយក៏បានតបទៅអ្នកទាំងបីវិញថា
ដោយសារតែមានខ្លាដំបងដ៏ធំក្បាលនឹងណាវាបានលោតកត្រប់ហើយស៊ីអ្នកភូមិយើងនឹងទៅនៅពេលនេះអ្នកភូមិបានយកគេមកធ្វើបន់វិញហើយដោយយកបានតែក្រងឆ្អឹងនិងសំលៀកបំពាក់ប្រឡាក់ពោពេញទៅដោយឈាមតែប៉ុណ្ណោះណានៅពេលដែលអ្នកទាំង3បានលឺដូច្នេះហើយពួកគាត់មានអារម្មណ៍ភ័យខ្លាចដែរក៏ប៉ុន្តែទឹកចិត្តអ្នកប្រមាញ់ដូច្នេះហើយពួកគាត់ក៏ជំនះដើរចូលទៅក្នុងព្រៃទៅដោយរទេះគោទាំងប៉ុន្មានហ្នឹងក៏បានបោចូលទៅក្នុងភូមិដែរដើរនៅក្នុងព្រៃបណ្ដើរពួកជាក៏បាននិយាយតិចៗបណ្ដើរថាអ៊ំតើយើងពិតជាចូលទៅក្នុងព្រៃជ្រៅនឹងមែនទេយើងអាចរកសัตว์នៅក្បែរក្បែរនេះសិនបានហើយណាអ៊ំរកតាមនេះក៏បានដែរនៅពេលហ្នឹងអ៊ំច័ន្ទក៏បាននិយាយតបទៅពូជាវិញថាម៉េចឯងខ្លាចមែនទេអ្ហាគ្រាន់តែគេនិយាយប្រាប់បែបហ្នឹងប្រហែលជាពួកនោះនិយាយបន្លាចពួកយើងផងក៏មិនដឹងដែរអ្ហាឮបែបហ្នឹងហើយអ៊ំសុយក៏បន្តថាអើពិតមែនហើយអាចារ្យវានិយាយត្រូវតើឯងខ្លាចមែនទេអាជានៅពេលហ្នឹងពូជាក៏បានតបទៅកាន់អ្នកទាំងពីរថាខ្ញុំរៀងខ្លាចតិចៗដែរនឹងអ៊ំព្រោះថាខ្ញុំមិនដែលចូលទៅក្នុងព្រៃជ្រៅនោះទេរោគសัตว์រាល់ដងខ្ញុំរោគតែក្បែរក្បែរនេះឯងអ៊ំចាន់ឮហើយក៏តបវិញភ្លាមថាឯងមិនបាច់ភ័យទេឯងទៅជាមួយនឹងពួកយើងហើយភ័យធ្វើស្អីអ្ហាពួកគាត់ទាំង3នាក់បានដើររហូតចូលទៅដល់ព្រៃជ្រៅនៅពេលដែលទៅដល់ព្រៃជ្រៅមេឃក៏ចាប់ផ្ដើមងងឹតបាត់ទៅហើយនៅពេលដែលឃើញមេឃងងឹតបែបហ្នឹងពូជាគាត់ក៏បានសួរទៅកាន់អ៊ំអ៊ំទាំងពីរនាក់ថាអ៊ំហើយស្មោះនេះមកប៉ុន្មានហើយបានជានៅក្នុងព្រៃវាមានសភាពងងឹតបែបនេះអ៊ំចាន់គាត់ក៏បានប្រាប់ទៅកាន់ពូជាថាស្មោះនេះយ៉ាងច្រើនមក3 4ល្ងាចហ្នឹងណាវាមិនទាន់មេឃងងឹតនោះទេក៏ប៉ុន្តែនៅក្នុងព្រៃជ្រៅវាសម្បូរដើមឈើធំធំដូច្នេះហើយទើបធ្វើឲ្យវាមានសភាពងងឹតបែបនេះណាពូជាគាត់ក៏អេះក្បាលបន្ទាប់មកអ៊ំសុយក៏បាននិយាយបន្តថាតោះពួកយើងនាំគ្នារកកន្លែងណាគួរសមដើម្បីស៊ីបាយស៊ីទឹកសិនតោះពូជាក៏បានតបវិញថាពិតមែនហើយអ៊ំតាំងពីចេញដំណើរមកពួកយើងមិនទាន់បានហូបអ្វីចូលពោះសំបីតែបន្តិចណាដូច្នេះហើយយើងគួរតែរកកន្លែងណាគួរសមដើម្បីសម្រាកហូបបាយសិនទៅអ៊ំអ៊ំចាន់គាត់ក៏បានតបវិញថាអើបើអញ្ចឹងយើងរកដើមឈើណាធំធំដើម្បីអង្គុយសម្រាកឲ្យស្រួលខ្លួនតិចសិនទៅហើយយើងស៊ីបាយស៊ីទឹកហើយយើងរកកន្លែងដើម្បីធ្វើធ្នាក់ទៅណានៅពេលហ្នឹងពួកគាត់ទាំង3នាក់ក៏បានដើររកដើមឈើធំមួយដើម្បីអង្គុយសម្រាកហូបបាយនៅពេលដែលពួកគាត់ទាំង3នាក់សម្រាកហូបបាយរួចរាល់ពួកគាត់ទាំង3នាក់ក៏បានបន្តដំណើរដើម្បីរកដើមឈើណាមើលទៅមេឃវាបែកកញ្ឆាញដើម្បីឡើងទៅធ្វើធ្នាក់នៅលើនោះដើរបន្តទៅមុខបានមួយសន្ទុះអ៊ំចាន់គាត់ក៏បានមើលឆ្វេងស្ដាំហាក់បីដូចជាកំពុងតែរកមើលអ្វីមួយអញ្ចឹងនៅពេលដែលឃើញដូច្នេះពូជាក៏បានសួរទៅកាន់អ៊ំចាន់ថាអ៊ំចាន់តើអ៊ំកំពុងតែរកមើលអ្វីហ្នឹងនៅពេលហ្នឹងអ៊ំចាន់ក៏បានតបវិញថាយើងហាក់បីដូចជាបានធំក្លិនសัตว์នៅម្ដុំនេះយើងដើររកមើលក្រែងវាមានដានជើងណានៅពេលដែលអ៊ំសុយបានឮអ៊ំចាន់ឆ្លើយតបទៅកាន់ពូជាបែបហ្នឹងអ៊ំសុយក៏បាននិយាយបែបចំអកថាយីអាចាន់អញទើបតែដឹងថាឯងចេះហិតក្លិនសัตว์ហើយនឹងមើលតាមដានជើងសัตว์ទៀតណានៅពេលដែលអ៊ំចាន់បានឃើញអ៊ំសុយសើចំអកគាត់បែបហ្នឹងអ៊ំចាន់ក៏បានតបទៅកាន់អ៊ំសុយវិញភ្លាមថាជីរត់ដងអញហិតក្លិននឹងតាមមើលដានជើងសัตว์បែបនឹងហើយទើបអញបាញ់បានសัตว์ច្រើនរត់ទៅដងឯងមិនឃើញទេអីអ៊ំសុយក៏បានតបវិញថា
អើអាសំឡាញ់អញនិយាយលេងតើអែប្រញាប់ខឹងម្លេះអ្ហានៅពេលដែលពូជាបានឮអ៊ំអ៊ំទាំងពីរនាក់កំពុងតែជជែកគ្នាបែបហ្នឹងពូជាក៏បាននិយាយទៅកាន់អ៊ំទាំងពីរថាតោះតោះអ៊ំកុំនិយាយលេងសើចច្រើនយើងនាំគ្នាប្រញាប់រកដើមឈើដើម្បីធ្វើធ្នាក់ទៅណាព្រោះថាមេឃក៏ចាប់ផ្ដើមងងឹតខ្លាំងទៅខ្លាំងទៅហើយអ៊ំច័ន្ទក៏បានតបវិញថាអើអញ្ចឹងតោះតោះពួកយើងនោះដើមឈើមួយនោះមើលទៅទំនោរខ្លាំងណាស់វាមិនខ្ពស់មិនទាបហើយក៏វាធំល្មមផងដែរសម្រាប់យើងធ្វើធ្នាក់នៅលើនឹងណាហើយម្ដុំនេះមើលទៅវាសម្បូរដានជើងសត្វរត់ឆ្លងកាត់ទីនេះខ្លាំងណាស់ពួកគាត់ទាំង3នាក់ក៏ដើរសំដៅទៅដើមឈើដែលអ៊ំច័ន្ទបានចង្អុលប្រាប់មិញនឹងនៅពេលដែលពួកគាត់ទាំង3នាក់បានដើរទៅដល់ដើមឈើនឹងអ៊ំច័ន្ទបានដើរក្រឡឹងមើលដើមឈើនឹងឡើងមួយជុំនៅពេលដែលអ៊ំសុយបានឃើញអ៊ំច័ន្ទដើរក្រឡឹងមើលដើមឈើនឹងមួយជុំបែបហ្នឹងអ៊ំសុយក៏បានសួរទៅកាន់អ៊ំច័ន្ទថាវាយ៉ាងម៉េចអ่ะមកដល់ហើយមិនប្រញាប់ប្រញាប់ជួយធ្វើគ្នាទេក៏តែពីដើរសម្លឹងមើលដើមឈើនឹងឲ្យឯងនេះហ่ะអ៊ំច័ន្ទក៏បានតបទៅអ៊ំសុយវិញថាអើយើងមើលក្រែងលោវាមានអ្វីនៅលើដើមឈើនឹងណាយីអានេះអត់យល់ការបន្តិចសោះបានតែថាឲ្យអញតែម្ដងហ่ะនិយាយទៅពួកអ៊ំអ៊ំទាំងពីរនេះគាត់តែងតែប៉ះពាកសម្ដីគ្នាក៏ប៉ុន្តែនៅពេលតនាតន័យអត់គ្នាមិនបាននោះឡើយពូជាក៏បាននិយាយថាបានហើយអ៊ំអ៊ំនេះយើងមកដល់ដើមឈើហើយយើងជួយគ្នាម្នាក់ម្ដាយម្ជើងទៅដើម្បីធ្វើធ្នាក់អាលនឹងបានសម្រាកណាព្រោះថាមេក៏វាងងឹតហើយដែរអ៊ំច័ន្ទក៏បាននិយាយថាអើអញ្ចឹងពួកឯងទាំងពីរនាក់ទៅកាប់ឈើសលូនសលូនមកណាហើយចាំស្រូតខ្សែយកមកឲ្យយើងនៅខាងលើយើងឡើងទៅលើមុនណាទុកឲ្យយើងជាអ្នកធ្វើធ្នាក់នៅខាងលើនឹងវិញព្រោះថាជំនាញធ្វើធ្នាក់នេះយើងធ្លាប់ធ្វើកន្លងមកច្រើនដែរហើយឲ្យតែពេលណាដែលយើងចូលព្រៃណាអ៊ំសុយលឺបែបហ្នឹងហើយក៏តបវិញថាយីអាលបលយោនេះរត់តែកន្លែងស្រួលតែម្ដងណាកន្លែងណាស្រួលគឺវាកន្លែងណាពិបាកបបាក់គឺពួកអញហើយឯងនេះអ៊ំសុយនិយាយហើយក៏បាននិយាយតបន្តិចទៀតថាតោះអាចារ្យយើងទៅកាប់ឈើឲ្យលឿនលឿនទៅកុំឲ្យអាចារ្យនេះវាទំនេរណាតោះយើងនៅពេលដែលអ៊ំច័ន្ទបានឮអ៊ំសុយហៅឈ្មោះបែបនេះអ៊ំច័ន្ទគាត់ក៏បានខាត់អ្នកទាំងពីរសិនថាណែណែពួកឯងកុំតាន់ទៅម៉ណែសិនចាំយើងប្រាប់សិនណានៅពេលដែលឮអ៊ំច័ន្ទហៅបែបនឹងហើយអ៊ំសុយនិងពុជាក៏បានត្រឡប់ក្រោយវិញហើយអ៊ំសុយគាត់ក៏បានសួរថាវាយ៉ាងម៉េចឯងណាយើងដើរទៅកាប់ឈើអានឹងធ្វើធ្នាក់ឲ្យហើយណាអ៊ំច័ន្ទក៏បានតបទៅវិញថាណែពួកឯងទាំងពីរនេះនៅក្នុងព្រៃបែបនេះណាយប់ឡើងហាមហៅឈ្មោះប៉ិតគ្នាឲ្យសោះណានៅពេលដែលពួកគាត់ទាំងពីរនេះបានឮអ៊ំច័ន្ទនិយាយបែបហ្នឹងហើយពូជាក៏បានសួរទៅកាន់អ៊ំច័ន្ទថាតើហេតុអីទៅអ៊ំអ៊ំច័ន្ទក៏បានតបថាវាគ្មានហេតុអីទេយប់ឡើងឯងត្រូវដូរឈ្មោះណាអញ្ចឹងយើងហៅគ្នាបែបនេះទៅចោះអាសុយយើងត្រូវហៅឯងថាអុយណាចំណែកអាជាយើងត្រូវហៅអាសៀហើយចំណែកពួកឯងហៅយើងហៅថាអាសាន់តណាឮហើយអ៊ំសុយក៏បានតបថាអើយើងដឹងហើយមិញនឹងយើងភ្លេចណាភ្លេចនឹកឃើញព្រោះថារឿងបែបនេះយើងធ្លាប់ដឹងពីមុនមកខ្លះខ្លះដែរមិនអីទេអាសំឡាញ់អញ្ចឹងយើងទៅកាប់ឈើសិនហើយអ៊ំសុយនិងពូជាក៏បានដើរទៅកាប់ឈើដើម្បីប្រញាប់ប្រញាល់យកមកឲ្យអ៊ំច័ន្ទធ្វើធ្នាក់
នៅពេលដែលអ៊ំសុយនិងពូជាបានដើរផុតពីអ៊ំចានប្រហែល500ម៉ែត្រពួកគាត់ទាំងពីរនាក់ក៏ស្រាប់តែបានឃើញសត្វស្លាបមួយហើរចេញពីដើមឈើមួយយ៉ាងធំនៅពេលនឹងធ្វើឲ្យអ៊ំសុយនិងពូជាពិតជាមានការភ័យខ្លាចនិងភ្ញាក់ផ្អើលមែនទែនដោយសារសត្វស្លាបនោះវាមានទំហំធំខ្លាំងណាស់នៅពេលនឹងពូជាក៏បានសួរទៅកាន់អ៊ំសុយថាអ៊ំអុយអ៊ំអុយតើនឹងគឺជាសត្វអ្វីអ៊ំស្គាល់ដែរទេហើយអ្វីបានជាវាមានទំហំធំខ្លាំងម្ល៉េះតាំងពីកើតមកខ្ញុំមិនដែលបានឃើញសត្វឯណាធំដូចនេះនោះទេតើនឹងគឺជាសត្វអីទៅអ៊ំអុយនៅពេលដែលពូជាហៅអ៊ំសុយទៅជាអ៊ំអុយបែបហ្នឹងអ៊ំសុយហាក់បីដូចជាភាំងមួយភ្លឹបដែរនៅគណៈពេលហ្នឹងគាត់ក៏បានអេះក្បាលហើយបានឆ្លើយតបទៅពូជាវិញថាយើងមិនដឹងទេអាស៊ីអើយយើងមិនដឹងថានឹងគឺជាសត្វអ្វីនោះទេយើងមិនដែលបានឃើញសត្វឯណាធំដូចនេះនោះឡើយនៅពេលដែលពួកគាត់ទាំងពីរនាក់នឹងហៅឈ្មោះគ្នាបែបហ្នឹងពួកគាត់ទាំងពីរក៏បានមើលមុខគ្នាហើយសើចដាក់គ្នាព្រោះថាដូចឈ្មោះភ្លាមៗបែបហ្នឹងគឺវាហាក់បីដូចជាកំ plaign បន្តិចហើយអ៊ំសុយក៏និយាយបន្តថានោះនោះអាស៊ីតោះយើងទៅកាប់ដើមឈើនោះទៅមើលទៅដើមរបស់វាស្រលូនស្រលូនល្អណាស់ប៉ុនប៉ុនកដៃល្មមតែម្ដងហ៎ពូជាគាត់ក៏បានតបទៅអ៊ំសុយវិញថាប៉ុនមែនហើយអ៊ំអុយតោះយើងទៅកាប់ដើមឈើនឹងតែម្ដងទៅកាប់តែ2-3ដើមគឺគ្រប់ល្មមតែម្ដងព្រោះដើមវាវែងៗគួរសមដែរនឹងណាពួកគាត់ទាំងពីរនាក់ក៏ប្រញាប់ប្រញាល់ដើរតម្រង់ទៅដើមឈើដែលមានដើមខ្ពស់ខ្ពស់និងស្រលូនស្រលូននឹងទៅពួកគាត់ទាំងពីរនាក់ក៏ប្រញាប់ប្រញាល់នាំគ្នាកាប់ដើមឈើដែលពួកគាត់បានឃើញនឹងបន្ទាប់មកពួកគាត់ទាំងពីរនាក់ក៏ប្រមូលដើមឈើនឹងយកទៅឲ្យអ៊ំច័ន្ទដើម្បីធ្វើធ្នាក់នៅពេលដែលទៅដល់កន្លែងអ៊ំច័ន្ទវិញគ្រាន់តែអ៊ំច័ន្ទបានឃើញដើមឈើដែលពួកគាត់ទាំងពីរនាក់បានកាប់យកឲ្យគាត់នឹងភ្លាមអ៊ំច័ន្ទក៏លាន់មាត់ថាអាយ៉ាពួកអត់ឯងពួកឯងនេះពិតជាកាប់ដើមឈើបានល្អល្អមែនយកមកធ្វើធ្នាក់ពួកអប្រភេទដើមឈើនេះគឺវាស្វិតហើយមាំខ្លាំងណាស់ណាអ៊ំសុយក៏បានតបទៅអ៊ំច័ន្ទវិញភ្លាមថាយីអាសាន់ឯនេះឡាយទៅសរសើរនឹងកាលបានធ្វើធ្នាក់រួយហ៎នៅពេលហ្នឹងអ៊ំច័ន្ទគាត់ក៏ប្រញាប់ប្រញាល់យកឈើទាំងអស់ហ្នឹងចងទៅលើដើមឈើហ្នឹងដើម្បីធ្វើធ្នាក់ទៅមួយសន្ទុះធំអ៊ំច័ន្ទគាត់ក៏បានធ្វើធ្នាក់រួចរាល់ហើយពួកគាត់ទាំង3នាក់ក៏បានឡើងលើធ្នាក់ហ្នឹងទាំង3នាក់ដើម្បីសម្រាកទៅនៅពេលដែលទៅដល់លើធ្នាក់ហើយពួកគាត់ទាំង3នាក់បានអង្គុយជិតជិតគ្នាបន្ទាប់មកអ៊ំសុយគាត់ក៏បាននិយាយទៅអ៊ំច័ន្ទថាណែអាសាន់អាកាលយើងដើរទៅកាប់ឈើជាមួយនឹងអាស៊ីហ្នឹងក៏ស្រាប់តែឃើញសត្វស្លាបមួយយ៉ាងធំអាសត្វហ្នឹងគឺជាសត្វអ្វីទៅអ្ហាយើងមិនដែលស្គាល់តលតសោះវាធំខ្លាំងពេកហើយក៏មិនដែលឃើញផងដែរពូជាគាត់ក៏បាននិយាយបន្តពីអ៊ំសុយថាប៉ិនមែនឯអ៊ំសាន់តើសត្វប្រភេទហ្នឹងគឺជាសត្វអ្វីទៅខ្ញុំក៏មិនដែលឃើញដែរតាំងពីកើតពោះម៉ែមកវាមានទំហំធំខ្លាំងណាស់ហើយខ្មៅឲ្យគ្រប់តែម្ដងនៅពេលដែលវាប៉ាល់ពួកខ្ញុំវាបានហោះឡើងរង្គើដើមឈើធំមួយដែលវាទំនឹងណាអ៊ំអ៊ំច័ន្ទគាត់ក៏បានតបទៅពួកគាត់ទាំងពីរនាក់វិញថាអាសត្វនឹងវាតែងតែនៅក្បែរក្បែរកន្លែងណាដែលវាមានសាកសពងាប់ណាហើយវាចូលចិត្តស៊ីសាកសពខ្លាំងណាស់ចំណីរបស់វាគឺសាកសពខ្មោចតែម្ដងអាសត្វប្រភេទនឹងខ្ញុំក៏មិនដឹងថាគេហៅជាសត្វអ្វីដែរ
៉ុន្តែខ្ញុំតែងតែឮចាស់ចាស់ថាអាសត្វប្រភេទនឹងវាចូលចិត្តខ្លាំងណាស់សាកសពណាដែលស្អុយរលួយហើយអាប្រភេទសត្វនឹងគឺវាមានក្លិនស្អុយអាសោយតែម្ដងនៅតាមរោមនិងស្លាបរបស់វាណាហើយចំណែកឯភ្នែករបស់វាវិញគឺមានពណ៌ក្រហមឆ្អិនឆៅហើយកាលណាវាសម្លឹងមករកយើងភ្នែករបស់វាមុតខ្លាំងណាស់នៅពេលខ្លះមនុស្សដែលមានវិញ្ញាណតិចឬក៏ស្មារតីតិចនោះអាចនឹងមានបញ្ហាបានដោយសារតែភ្នែករបស់អាសត្វមួយប្រភេទនឹងណានៅពេលដែលអ៊ំច័ន្ទនិយាយប្រាប់ពួកគាត់ទាំងពីរនាក់បែបនេះហើយពួកគាត់ទាំងពីរនាក់ក៏មិនមានសំណួរអ្វីសួរទៅកាន់អ៊ំច័ន្ទទៀតដែរអ៊ំច័ន្ទក៏និយាយបន្តថាអញ្ចឹងយើងនាំគ្នាសម្រាកទៅណាក្រែងលោយប់បន្តិចមានសត្វវាចេញមករកចំណីណាដូច្នេះហើយយើងនឹងក្រោកបាញ់ពួកវាតែម្ដងក៏ប៉ុន្តែខ្ញុំសូមហាមអ្នកទាំងពីរមិនតិចណាទោះបីជាឮសំឡេងអ្នកណានៅខាងក្រោមក៏ដោយសូមអ្នកទាំងពីរកុំឆ្លើយឲ្យសោះទោះបីជាប្រពន្ធកូនឬក៏អ្នកផ្ទះយើងក៏ដោយឬក៏អ្នកស្គាល់យើងក៏ដោយបើសិនជាឮសំឡេងស្រែកហៅសូមអ្នកទាំងពីរកុំឆ្លើយឆ្លងជាមួយគេឲ្យសោះណាពូជានិងអ៊ំសុយពួកគាត់ទាំងពីរអ្នកក៏ងក់ក្បាលហើយបន្តមកពួកគាត់ទាំងបីអ្នកក៏បានសម្រាកទៅมันបានប៉ុន្មានសត្វរាត្រីក៏វាបានយំចេចាចេចាចកំដរបរិយាកាសឲ្យពួកគាត់ទាំង3នាក់សម្រានលងលក់ស្កប់ស្កល់រហូតដល់ពាក់កណ្ដាលយប់ទៅលុះពាក់កណ្ដាលយប់អ៊ំសុយគាត់ក៏ឈឺនោមគាត់ក៏បានក្រោកនោមទៅក្រោមនៅគណៈពេលនឹងអ៊ំសុយគាត់ក៏បានឮសំឡេងស្រែកថាយីអាចងរាយោនោមដាក់ក្បាលអញទៀតនៅពេលដែលអ៊ំសុយបានឮសំឡេងបែបនឹងហើយអ៊ំសុយគាត់ក៏ឱនចុះទៅខាងក្រោមដើម្បីរកមើលថាតើអ្នកណាគឺជាម្ចាស់សំឡេងអំបាញ់មិញនេះប៉ុន្តែអ៊ំសុយរកមើលមិនឃើញនោះទេហើយចំណែកឯសំឡេងឆ្កែព្រៃឬក៏ឆ្កែចចកផ្សេងៗវិញវាក៏លូខ្លាំងទៅខ្លាំងទៅនៅក្នុងព្រៃបែបនេះធ្វើឲ្យពួកគាត់ទាំង3នាក់ព្រឺសម្បល់ខ្លាំងណាស់នៅពេលដែលអ៊ំសុយគាត់កំពុងតែអឺតរកមើលម្ចាស់សំឡេងដែលគាត់បានលឺមិញហ្នឹងក៏ស្រាប់តែអ៊ំច័ន្ទបានហៅអ៊ំសុយថាណែអាអុយឯងកំពុងតែរកមើលអីហ្នឹងអាមិនឆាប់ចូលមកសម្រាប់វិញតិចទៀតចាំយើងក្រោកទាំងអស់គ្នាណាអ៊ំសុយគាត់ក៏បានតបទៅអ៊ំច័ន្ទវិញថាណែអាសាន់មិញហ្នឹងអញបានជួសនោមទៅក្រោមនៅពេលហ្នឹងអញក៏ស្រាប់តែបានលឺសំឡេងស្រែកថាយីអាចងរៃយោនោមដាក់ក្បាលអញទៀតនៅពេលដែលអ៊ំច័ន្ទបានឮដូច្នេះហើយអ៊ំច័ន្ទក៏បានសួរទៅកាន់អ៊ំសុយថាតើអុយឯងមុននឹងនោមមានបានសុំម្ចាស់ទឹកម្ចាស់ដីដែរឬទេអ្ហានៅពេលដែលឮបែបនេះអ៊ំសុយក៏កត់ធ្វើភ្នែកស្លឺហើយក៏បានតបទៅអ៊ំច័ន្ទវិញថាអើមេណាអញឈឺនោមខ្លាំងពេកភ្លេចឲ្យឆឹងតែម្ដងអ្ហានៅពេលហ្នឹងអ៊ំសុយក៏បាននិយាយបន្តថាកម៉ាទោកម៉ាទោកូនចៅសូមកម៉ាទោផងដោយសារនេះជាអចេតនានោះទេដោយសារកូនចៅឈឺនោមខ្លាំងពេកនៅពេលដែលអ៊ំសុយនិយាយបែបនឹងហើយពួកគាត់ទាំង3នាក់ក៏ស្រាប់តែបានឮសំឡេងខ្លាក្រហមជាខ្លាំងនៅពេលដែលបានឮសំឡេងខ្លាក្រហមខ្លាំងខ្លាំងបែបនឹងហើយពូជាគាត់ក៏និយាយថាអ៊ំអ៊ំនេះគឺជាសំឡេងខ្លាទេតើនៅពេលហ្នឹងអ៊ំច័ន្ទក៏បានតបទៅវិញភ្លាមអើនឹងហើយនឹងគឺជាសំឡេងខ្លាច្បាស់ណាស់តែវាមិនអីនោះទេដោយសារយើងធ្វើធ្នាក់នៅលើដើមឈើបែបនេះវាមិនអាចធ្វើអ្វីពួកយើងបាននោះទេណាហើយពួកយើងទាំងអស់គ្នាសូមរក្សាភាពស្ងៀមស្ងាត់កុំឲ្យឮមាត់កឲ្យសោះណានៅពេលដែលសំឡេងខ្លាបានស្រែអំបញ្ញមិញស្ងាត់ភ្លាមក៏ស្រាប់តែមានមនុស្សស្រីម្នាក់នៅខាងក្រោមធ្នាក់របស់ពួកគាត់ទាំងអស់គ្នានោះហើយមនុស្សស្រីម្នាក់នឹងបានស្រែកហៅអ៊ំច័ន្ទថាបងសាន់បងសាន់
កូនយើងនៅឯផ្ទះឈឺឯណោបងជួយកូនយើងផងនៅពេលដែលបានឮសំឡេងមនុស្សស្រីម្នាក់នឹងបានស្រែកហៅបែបនេះអ៊ំសុយគាត់ក៏បាននិយាយទៅកាន់អ៊ំចាន់ថាអ្នកអាសាន់សំឡេងនេះដូចជាប្រពន្ធឯងខ្លាំងណាអ៊ំចាន់គាត់ក៏បានតបវិញថាអើនឹងហើយដូចបេះដាក់តែម្ដងប៉ុន្តែនេះមិនមែនជាប្រពន្ធអញទេប្រពន្ធអញណាស្រែកហៅឈ្មោះអញខុសអញ្ចឹងណាហើយម្យ៉ាងទៀតប្រពន្ធអញណាដើរចូលមកក្នុងព្រៃជ្រៅបែបនេះហើយស្គាល់កន្លែងដែលយើងធ្វើធ្នាក់ស្នាក់នៅបែបនេះទៀតនោះឯងសាក់កឹតលោមើលទៅអ្ហាអ៊ំចាន់និយាយបែបនឹងហើយគាត់ក៏និយាយបន្តទៀតថាពួកឯងដឹងទេថាមនុស្សស្រីម្នាក់នឹងគឺជាអ្វីនៅពេលនោះពូជាគាត់ក៏បានសួរទៅកាន់អ៊ំចាន់ភ្លាមថាអ៊ំសាន់តើមនុស្សស្រីម្នាក់នឹងគឺជាអ្វីទៅអ៊ំបានជានាងចូលមកក្នុងព្រៃជ្រៅម្នាក់ឯងបែបនេះមើលទៅហាក់បីដូចជាមិនខ្លាចតល់តែសោះអ៊ំនៅពេលហ្នឹងអ៊ំចាន់ក៏បានប្រាប់ទៅពួកគាត់ទាំងពីរនាក់ថានាងគឺជាព្រីខ្លាព្រីខ្លាដែលវាបានស្រែកមុននឹងណាឯងអត់មានចាប់អារម្មណ៍ទេអីនៅពេលដែលខ្លាលេងស្រែកក៏ស្រាប់តែមានមនុស្សស្រីម្នាក់មកស្រែកហៅយើងបែបនេះនោះនៅពេលដែលអ៊ំសុយនិងពូជាបានឮអ៊ំចាន់និយាយបែបនឹងហើយពួកគាត់ទាំងពីរនាក់សភ្នែកខ្លាំងមែនទែនអ៊ំសុយគាត់មិនសូវជាខ្លាចប៉ុន្មាននោះទេដោយសារកន្លងមកគាត់ក៏ធ្លាប់ជួបដែរប៉ុន្តែចំណែកឯពូជាវិញគាត់បានសភ្នែកខ្លាំងហើយមានអារម្មណ៍ខ្លាចមែនទែនដោយសារតែកន្លងមកគាត់មិនដែលជួបព្រីខ្លាបែបនេះនោះទេធ្លាប់តែឮចាស់ចាស់ដំណាលតតគ្នាតែពេលនេះគាត់បានស្គាល់ព្រីខ្លាហើយថាវាពិតជាមានពិតប្រាកដមែនមនុស្សស្រីម្នាក់នឹងក៏នៅតែឈរនៅក្រោមធ្នាក់របស់ពួកគាត់ហើយស្រែកឈ្មោះអ៊ំសានរហូតនៅពេលហ្នឹងអ៊ំចាន់គាត់ក៏បានឆ្លើយតបទៅកាន់នារីម្នាក់នឹងថាបើនាងគឺជាប្រពន្ធរបស់យើងគឺជាមនុស្សមែនសូមនាងឡើងមកលើដើមឈើនេះមកណាបានយើងជឿនៅពេលហ្នឹងនារីម្នាក់នឹងក៏បានតបទៅកាន់អ៊ំចាន់វិញថាបងសាន់បងឯងចុះមកជួយយកខ្ញុំឡើងទៅលើបន្តិចទៅណាព្រោះថាខ្ញុំដើរមកវាឈឺជើងខ្លាំងណាស់នៅពេលដែលអ៊ំចាន់បានឮនារីម្នាក់នឹងនិយាយបែបនឹងហើយអ៊ំចាន់ក៏និយាយតបទៅវិញថាខ្ញុំមិនអាចចោះបាននោះទេបើសិនជានាងជាប្រពន្ធរបស់ខ្ញុំមែននោះនាងឆាប់ឡើងមកលើធ្នាក់នេះមកខ្ញុំបោះខ្សែដើម្បីឲ្យនាងតោងឡើងណានាងអាចឡើងមកបានឬទេគ្រាន់តែអ៊ំចាន់និយាយបែបនឹងតបទៅនាងហើយក៏ស្រាប់តែបាត់មាត់មួយសន្ទុះពួកគាត់ទាំង3នាក់ក៏ក្រឡេកមកមើលខាងក្រោមក៏មិនបានឃើញនារីម្នាក់នោះនៅខាងក្រោមទៀតដែរនៅពេលដែលបានបាត់នារីម្នាក់នឹងនៅពីក្រោមធ្នាក់ទៅអ៊ំចាន់ក៏បាននិយាយទៅកាន់អ៊ំសុយនិងពូជាថាពួកឯងទាំង2នាក់ឃើញទេវាមិនហ៊ានឡើងមកលើធ្នាក់នោះទេបើសិនជាមនុស្សយើងធម្មតាយើងឲ្យឡើងគឺវាឡើងហើយក៏ប៉ុន្តែនេះវាមិនមែនជាមនុស្សធម្មតានោះទេណាឥឡូវនេះវាទៅបាត់ហើយឯងចាំមើលបន្តិចទៀតមានអ្នកផ្សេងមកម្ដងហើយឯងចាំមើលចុះអ៊ំចាន់និយាយមិនទាន់ផុតពីមាត់ផងក៏ស្រាប់តែមានបុរសម្នាក់បានដើរចូលមកកន្លែងធ្នាក់របស់គាត់នៅពេលដែលដើរមកដល់ក្រោមធ្នាក់ហើយបុរសម្នាក់នឹងគាត់បានស្រែកហៅអ៊ំអុយណែអុយអើយជួយយើងផងណាយើងដើរជាប់អន្ទាក់របស់គេឥឡូវនេះរយះជើងខ្លាំងណាស់អាអុយឯងចុះមកជួយយើងផងណានៅពេលដែលឮសំឡេងបុរសម្នាក់នឹងនិយាយបែបនឹងហើយអ៊ំចាន់ក៏និយាយទៅកាន់អ៊ំសុយនិងពូជាទៀតថាឯងឃើញទេយើងនិយាយមិនទាន់ផុតពីមាត់ផងក៏ស្រាប់តែមានមនុស្សម្នាក់ទៀតដើរមកបែបនេះតើឯងគិតយ៉ាងណាដែរពួកឯងទាំងពីរនាក់នេះ
ពូជាក៏បានតបទៅអ៊ំចាន់ថាខ្ញុំមិនបានគិតអីទេខ្ញុំមានអារម្មណ៍ថាខ្លាចខ្លាំងណាស់អ៊ំពួកគាត់ទាំង3នាក់ក៏បានអើតមើលទៅបរោះនៅខាងក្រោមធ្នាក់នឹងមើលចុះមើលឡើងទើបដឹងថានោះដូចជាអ្នកភូមិរបស់គាត់អញ្ចឹងហើយបរោះម្នាក់នឹងមានផ្ទះក្បែរផ្ទះរបស់អ៊ំសុយថែមទៀតផងអ៊ំសុយគាត់ស្គាល់បរោះម្នាក់នឹងច្បាស់ណាស់ក៏ប៉ុន្តែនេះប្រហែលជាមិនមែនអ៊ំម្នាក់ដែលនៅក្បែរផ្ទះរបស់អ៊ំសុយនោះទេនៅពេលដែលបានឃើញមុខបរោះម្នាក់នៅក្រោមធ្នាក់នឹងច្បាស់ហើយអ៊ំសុយគាត់ក៏បាននិយាយថាណែពួកឯងនេះគឺជាអាប៉ោងដែលនៅក្បែរផ្ទះរបស់យើងតើហើយវាចូលព្រៃអីទាំងយកកណ្ដាលអាត្រៀតបែបនេះហ៎អ៊ំច័ន្ទក៏បានតបអ៊ំសុយវិញថាឯងឆោតអីសម្បើម្លេះឯងមើលតែមុននឹងទៅនារីម្នាក់នោះដើរមកហើយសំលេងដូចប្រពន្ធរបស់យើងទៀតនោះហើយចោះឯងមកចម្លែកអីត្រឹមអាព្រីខ្លាមួយក្បាលដែលបានក្រឡាខ្លួនធ្វើជាអ្នកនេះអ្នកនោះបែបនេះនោះបើសិនជាមនុស្សធម្មតាណាគេនឹងឡើងមកលើធ្នាក់របស់យើងរួចហើយឯងកុំទៅឆោតពេកណាបរោះដែលនៅខាងក្រោមធ្នាក់នឹងនៅតែបន្តស្រែកហៅអ៊ំសុយឲ្យអ៊ំសុយចុះទៅជួយខ្លួនដោយសារខ្លួនមានរបួសជើងជាប់នឹងអន្ទាក់របស់ព្រានព្រៃប៉ុន្តែបរោះនៅខាងក្រោមនឹងហៅឈ្មោះអ៊ំសុយមិនត្រូវនោះទេវាហៅតែអាអុយអាអុយតែប៉ុណ្ណោះនៅពេលដែលវាបានឈោះហៅពួកគាត់ទាំង3នាក់មួយសន្ទុះដោយសារពួកគាត់ដឹងមុនហើយពួកគាត់មិនបានចុះទៅក្រោមនោះវាក៏បានដើរចូលទៅក្នុងព្រៃដែលមានដប់ងងឹតនឹងវិញមួយសន្ទុះក្រោយមកក៏ស្រាប់តែឮសំឡេងខ្លាស្រែកក្រហឹមចេញពីកន្លែងដែលបុរសម្នាក់នឹងដើរចូលនៅពេលដែលសំឡេងខ្លានឹងបានស្ងាត់ទៅវិញពួកគាត់ក៏ស្រាប់តែបានឃើញខ្លាមួយយ៉ាងធំវាមានសម្បុរពណ៌លឿងចាស់ហើយមើលទៅស្លឹកកជារបស់វាដាច់ម្ខាងទៀតផងនៅពេលដែលពួកគាត់ទាំង3នាក់បានឃើញខ្លាដ៏ធំមហិមាដើរសំដៅមករោដើមឈើដែលពួកគាត់បានធ្វើធ្នាក់នឹងដូច្នេះអ៊ំច័ន្ទក៏បាននិយាយឡើងថាអាខ្លាធំមួយក្បាលនេះមើលទៅរូបរាងនិងសភាពរបស់វាអាយុមិនតិចប៉ុន្មាននោះទេឯងមើលសភាពវាទៅហើយមើលទៅមុខរបស់វាហាក់បីដូចជាចងគំនុំនិងកាចសាហាវខ្លាំងណាស់អាខ្លាដ៏ធំមហិមានឹងវាបានដើរមកក្បែរដើមឈើដែលពួកគាត់បានធ្វើធ្នាក់នោះហើយវាក៏ងើយទៅមើលពួកគាត់នៅខាងលើបន្ទាប់មកវាក៏បានស្រែកខ្លាំងខ្លាំងធ្វើឲ្យសัตว์ស្លាប់នៅក្បែរពួកគាត់នោះហើយចេញពីទ្រនំប្រងព្រាតតែម្ដងឃើញស្ថានភាពដូច្នេះពូជាគាត់មានអារម្មណ៍ភ័យខ្លាចខ្លាំងណាស់នៅពេលនឹងពូជាគាត់ញ័រដៃញ័រជើងអស់ទៅហើយរកតែទាញកំភ្លើងមកកាន់ទុកការពារខ្លួនសឹងតែមិនជាប់អាខ្លាដ៏ធំមហិមាមួយក្បាលនឹងវាបានដើរក្រវែលនៅក្រោមកុលឈើដែលពួកគាត់បានធ្វើធ្នាក់នឹងទៅមកទៅវិញទៅមកនៅពេលដែលឃើញអាខ្លាដ៏ធំមហិមានឹងវាមិនព្រមដើរចេញទៅណាទាល់តែសោះអ៊ំច័ន្ទក៏បាននិយាយប្រាប់ពួកគាត់ទាំងពីរនាក់នោះថាណែពួកឯងមិនបាច់ចុះតណានោះទេណារងចាំតល់ព្រះអាទិត្យរះចាំយើងចុះហើយសัตว์ក៏យើងមិនបាច់បាញ់ដែរយប់នេះនោះពួកគាត់ទាំង3នាក់ក៏បានសងំលើធ្នាក់នឹងរហូតតល់ព្រះអាទិត្យចាប់ផ្ដើមរះគ្រាន់តែពួកគាត់ទាំង3នាក់បានឃើញពន្លឺព្រះអាទិត្យចាប់ផ្ដើមរះភ្លាមអ៊ំច័ន្ទក៏ប្រញាប់ប្រញាប់អើទៅក្រោមរោមមើលអាខ្លាដ៏ធំមហិមានឹងក៏ប៉ុន្តែមិនបានឃើញវត្តមានអាខ្លាធំមួយក្បាលនឹងនៅក្រោមដើមឈើដែលគាត់ធ្វើធ្នាក់នោះទៀតឡើយអ៊ំច័ន្ទក៏បាននិយាយទៅអ៊ំសុននិងពូជាថាតោះយើងប្រញាប់បញ្ញាលចុះទៅក្រោមទៅណាហើយយើងបាញ់សัตว์នៅក្បែរនេះហើយប
ព្រោះថានៅក្បែរក្បែរនេះក៏សម្បូរសត្វធំធំដែរពួកគាត់ទាំង3នាក់ក៏បានដើររកមើលសត្វនៅក្បែរក្បែរម្ដុំនឹងនៅពេលដែលពួកគាត់ទាំង3នាក់បានដើរយូរយូរទៅឆ្ងាយពីធ្នាក់របស់គាត់ទៅយូរយូរទៅឆ្ងាយទៅនៅពេលដែលដើរទៅមុខបន្តទៀតពួកគាត់ទាំង3នាក់ក៏ស្រាប់តែឮសំឡេងទឹកធ្លាក់គ្រាន់តែបានឮសំឡេងនៃទឹកធ្លាក់ភ្លាមអំសុយក៏បាននិយាយឡើងថាអ្នកអាចារ្យយើងហាក់បីដូចជាបានឮសំឡេងទឹកធ្លាក់ណាតើឯងឮទេអំចាន់គាត់មិនទាន់បានឆ្លើយផងពូជាគាត់ក៏បានឆ្លើយមុនថាបាទអំសុយខ្ញុំបានឮសំឡេងទឹកធ្លាក់ដូចជាអំដែរតើតោះពួកយើងគិតថាដើរទៅកន្លែងទឹកធ្លាក់នឹងតែម្ដងទៅនៅពេលហ្នឹងអំចាន់គាត់ក៏បាននិយាយឡើងថាណែពួកឯងទាំងពីរដើរស្ងាត់ស្ងាត់ណាបើសិនជាដល់កន្លែងទឹកមេនោះច្បាស់ណាស់សត្វវាចូលចិត្តទៅផឹកទឹកនៅម្ដុំនឹងណាស់ដូច្នេះហើយយើងដើរលោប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 កុំឲ្យឮមាត់រញ៉េរញ៉ៃឲ្យសោះណាខ្លាចបានសត្វពីរបីក្បាលពួកគាត់ក៏បានដើរតម្រង់ទៅតាមសំឡេងទឹកធ្លាក់ដែលពួកគាត់បានឮនឹងទៅមួយសន្ទុះក្រោយមកពួកគាត់ក៏បានទៅដល់ឃើញទឹកធ្លាក់ជាច្រើនពួកជាក៏បាននិយាយឡើងថាអ៊ីអ៊ំនៅម្ដុំនេះពិតជាស្រស់ស្អាតមែនទែនទោះបីជាវានៅក្នុងព្រៃក៏ដោយក៏ប៉ុន្តែទេសភាពនៅម្ដុំនេះគឺវាទាក់ទាញខ្ញុំខ្លាំងណាស់អ៊ំចាន់គាត់ក៏បាននិយាយថាណែណែអាជាអាសុយឯងឃើញអីទេនោះនោះប្រះធំខ្លាំងណាស់វើយអាពីរក្បាលឯងបាញ់អាខាងនោះយើងបាញ់អាខាងនេះបាញ់ឲ្យត្នាល់គ្នាណានៅពេលហ្នឹងអ៊ំសុយនិងពជាក៏បានងាកតាមដៃរបស់អ៊ំចាន់ដែលបានយ៉ាងអល់ប្រាប់អ៊ំសុយនិងអ៊ំជាគាត់បានតម្រង់កំភ្លើងទៅអាសត្វក្តាន់ទាំងពីរក្បាលនឹងហើយបន្ទាប់មកពួកគាត់ទាំងពីរនាក់ក៏បាញ់ដំណាលគ្នាបណ្ដាលឲ្យអាក្តាន់ទាំងពីរក្បាលនឹងងាប់នៅក្បែរមាត់អូនឹងទៅនៅពេលដែលពួកគាត់ទាំងពីរនាក់បានបាញ់អាក្តាន់ពីរក្បាលនឹងងាប់ហើយពួកគាត់ក៏បាននិយាយទៅកាន់ពូជាថាអ្នកអាជាឯងទៅលើកសត្វក្តាន់នឹងយកមកពូជាគាត់ក៏បានតបវិញភ្លាមថាតើឲ្យខ្ញុំយកបែបណារួចទៅអ៊ំបើសត្វក្តាន់ប៉ុណ្ណានៃបែបនឹងនោះសូមបីតែមួយក៏ខ្ញុំលើកមិនរួចផងចោះទំរំតែពីរទៀតនោះអ៊ំនៅពេលនឹងអ៊ំសុយនិងអ៊ំចាន់គាត់ក៏បានសើចហើយបន្ទាប់មកគាត់ក៏និយាយទៀតថាយីអាអញថាលេងតាអញមិនឲ្យឲ្យទៅលើកម្នាក់ឯងណាយើងលើកវាយកមកចំហៀងហើយភ្លះសាច់វាយកទៅណានិយាយហើយពួកគាត់ទាំង3នាក់ក៏បានដើរតម្រង់ទៅសាកសពសត្វក្តាន់ដែលបានងាប់នោះបន្ទាប់មកពួកគាត់ទាំង3នាក់ក៏បានធ្វើសត្វក្តាន់នោះយ៉ាងស្អាតហើយពលះយកតែសាច់តែប៉ុណ្ណោះហើយនៅពេលដែលពួកគាត់ទាំងអស់គ្នាបានធ្វើក្តាន់នោះហើយអ៊ំច័ន្ទគាត់ក៏បាននិយាយថាណែពួកឯងទាំង2នាក់តាមតែយើងមើលជុំវិញបរិវេណនេះគឺវាល្អខ្លាំងណាស់សម្រាប់យើងធ្វើធ្នាក់នៅយប់នេះណាអ៊ំសុយគាត់ក៏បានតបចោះធ្នាក់ដែលយើងបានធ្វើកាលពីយប់មិញដេកនឹងហើយចោះຕົកចោលមែនទេអ្ហ៎អ៊ំចាន់គាត់ក៏បានតបវិញអត់ទេអត់ទេយើងដើរទៅស្រាយធ្នាក់នឹងយកឈើមកដើម្បីយើងធ្វើធ្នាក់ថ្មីនៅទីនេះណាមើលទៅទីនេះយប់ឡើងប្រហែលជាសម្បូរសត្វមកផឹកទឹកហើយអ្ហ៎អ៊ំសុយគាត់ក៏យល់ស្របហើយបន្ទាប់មកពួកគាត់ទាំង3នាក់ក៏បានយកសត្វក្តាន់ដែលពួកគាត់បានប្រលះយកសាច់ហើយនោះយកមកអង្គុយអាំងហូបជុំគ្នាសម្រាប់អាហារពេលថ្ងៃត្រង់នៅពេលដែលពួកគាត់កំពុងតែអង្គុយហូបអ៊ំចាន់ក៏បាននិយាយថានៅពេលដែលពួកយើងហូបហើយយើងទៅស្រាយធ្នាក់យកឈើយកមកធ្វើនៅទីនេះវិញណា
ព្រោះថាយប់ឡើងនៅមាត់ទឹកបែបនេះច្បាស់ណាស់សម្បូរសត្វធំធំវាមកផឹកទឹកណាពួកឯងយល់ទេនៅពេលដែលពួកគាត់ទាំង3នាក់កំពុងតែហូបបាយនោះក៏ស្រាប់តែបានឮសំឡេងអ្វីម្យ៉ាងហាក់បីដូចជាសំឡេងមនុស្សស្រែកបន្តិចដូចជាសំឡេងសត្វអ្វីបន្តិចពួកគាត់ទាំង3នាក់ស្ដាប់មិនបានច្បាស់នោះទេនៅពេលឮសំឡេងបែបហ្នឹងអ៊ំសុយក៏បានសួរទៅកាន់អ៊ំច័ន្ទថាណែអាច័ន្ទតើឯងបានឮសំឡេងអីដូចជាយើងដែរទេយើងឮដូចជាមិនច្បាស់ទាល់តែសោះហ៎អ៊ំច័ន្ទក៏បានតបទៅអ៊ំសុយវិញថាអើយើងបានឮដែរតើសំឡេងហ្នឹងវាឮចេញពីមាត់ទឹកអូឯណោនៅពេលដែលឮបែបហ្នឹងពូជាគាត់ក៏ងាកទៅមាត់ទឹកហ្នឹងភ្លាមគណៈពេលហ្នឹងពូជាគាត់ក៏បែរមកវិញហើយគាត់ក៏បាននិយាយទៅកាន់អ៊ំអ៊ំថាអ៊ំតិចលោខ្មោចទឹកដឹងនៅពេលហ្នឹងអ៊ំច័ន្ទគាត់ក៏ទះក្បាលពូជាម៉ាំងហើយបន្ទាប់មកអ៊ំច័ន្ទក៏បាននិយាយថាអាប៉ភ្លឺនៅក្នុងព្រៃបែបនេះអ្នកណាឲ្យឯងនិយាយផ្ដេសផ្ដាសបែបហ្នឹងណានៅពេលដែលអ៊ំច័ន្ទបានទះក្បាលពូជាហើយអ៊ំសុយគាត់ក៏អង្គុយសែងតិចហើយនៅពេលហ្នឹងអ៊ំច័ន្ទគាត់ក៏និយាយបន្តថាពួកឯងឆាប់ស៊ីបាយលឿនលឿនទៅអានទៅរើធ្នាក់យកមកចងទីនេះឲ្យហើយណាក្រាន់តែអ៊ំច័ន្ទនិយាយចប់ក៏ស្រាប់តែឮសំឡេងទឹកប្រូងនៅពេលដែលបានឮសំឡេងដូចជាមានអ្នកហក់ទឹកអញ្ចឹងពូជាហើយនឹងអ៊ំសុយគាត់ក៏ងាកទៅរកមើលភ្លាមនៅពេលហ្នឹងអ៊ំសុយគាត់ក៏បាននិយាយឡើងថាអ្នកអាចារ្យដូចជាមិនស្រួលទេអ្ហាមុនហ្នឹងយើងឮសំឡេងឥឡូវនេះឮសំឡេងហក់ទឹកអីណាវើយអ្ហាតិចដោយអាចារ្យនិយាយទៅអ្ហាអ៊ំច័ន្ទគាត់ក៏បានតបវិញថាអើយើងមិនដឹងដែរអ្ហាចាំមើលយប់នេះនឹងដឹងហើយថាវាគឺជាអ្វីឲ្យប៉ិតប្រកបឯងចាំមើលយប់នេះទៅបើដូចជាអាចារ្យនិយាយមែនចាំយើងលេងឲ្យពួកឯងមើលណានៅពេលដែលពួកគាត់ទាំង3នាក់បានហូបបាយហើយអ៊ំច័ន្ទគាត់ក៏បាននិយាយបន្តថាតោះយើងបញ្ញាប់ទៅកន្លែងធ្នាក់យើងវិញទៅណាដើម្បីយកឈើនោះមកធ្វើនៅទីនេះហើយពួកគាត់ទាំង3នាក់ក៏បានដើរទៅធ្នាក់របស់គាត់មួយសន្ទុះក្រោយមកគាត់ក៏បានដើរមកដល់ធ្នាក់វិញនៅពេលហ្នឹងអ៊ំច័ន្ទក៏បានឲ្យពូជាឡើងទៅស្រាយធ្នាក់នៅខាងលើដើមឈើហ្នឹងដើម្បីទម្លាក់ឈើទាំងអស់នោះចុះមកក្រោមពូជាគាត់ក៏បានឡើងនៅពេលដែលពូជាបានឡើងទៅដល់លើធ្នាក់នោះគាត់មិនទាន់បានស្រាយធ្នាក់នោះទម្លាក់ចុះភ្លាមៗនោះទេពូជាគាត់ក៏ងាកចុះងាកឡើងគាត់ក៏ស្រាប់តែឃើញមនុស្សខ្មៅក្រិចឈរនៅក្បែរគល់ឈើមួយនៅឆ្ងាយពីគាត់ចម្ងាយប្រហែលជា200ម៉ែត្រតែប៉ុណ្ណោះពូជាគាត់មើលមិនសូវច្បាស់នោះទេដោយសារវាមានចម្ងាយឆ្ងាយគួរសមដែរគ្រាន់តែឃើញស្បែកវាខ្មៅហើយនឹងភ្នែករបស់វាក៏ហមព្រិលតែប៉ុណ្ណោះនៅពេលដែលពូជាបានឃើញវាភ្លេតវាក៏គេចចូលនឹងគល់ឈើនឹងភ្លៀមពូជាគាត់ក៏តាមរកមើលក៏ប៉ុន្តែមិនបានឃើញវាតទៅទៀតនោះឡើយពូជាគាត់ក៏ប្រញាប់ប្រញាល់ស្រាយខ្សែដើម្បីទម្លាក់ឈើទៅក្រោមឲ្យទៅអ៊ំច័ន្ទនិងអ៊ំសុយទទួលនៅខាងក្រោមនោះនៅពេលដែលពូជាបានស្រាយទម្លាក់ឈើនឹងរួចរាល់ពូជាគាត់ក៏ប្រញាប់ប្រញាល់ចុះពីលើដើមឈើនឹងយ៉ាងលឿននៅពេលដែលអ៊ំច័ន្ទនិងអ៊ំសុយបានឃើញស្ថានភាពរបស់ពូជាប្រញាប់ប្រញាប់ចុះលឿនបែបនេះអ៊ំច័ន្ទក៏សួរទៅកាន់ពូជាថាណែអាជាតើឯងប្រញាប់ប្រញាប់ចុះមកលឿនសម្បើមលេះអ្ហាហើយតើឯងមានបញ្ហាអីមែនទេអ្ហានៅពេលដែលអ៊ំច័ន្ទសួរបែបហ្នឹងពូជាគាត់ក៏ក្រវីក្បាលអ៊ំសុយគាត់ក៏សួរម្ដងតើឯងមានរឿងអីមែនទេអាជាបានឯងចុះប្រញាប់ប្រញាប់មើលទៅហាក់បីដូចជាកំពុងតែបានឃើញអីអញ្ចឹងអ្ហាពូជាគាត់ឮពួកអ៊ំទាំងពីរបានសួរមកគាត់បែបហ្នឹងហើយពូជាគាត់ក៏បានឆ្លើយសរុបទៅថា
មិញនឹងខ្ញុំបានឡើងទៅស្រាយខ្សែដើម្បីទម្លាក់ឈើនៅពេលដែលខ្ញុំមិនទាន់បានស្រាយផងគ្រាន់តែឡើងទៅដល់ខ្ញុំមើលទៅគល់ឈើមួយនៅពេលនឹងខ្ញុំបានឃើញមនុស្សខ្មៅក្រិចប្រហែលឆ្ងាយពីខ្ញុំ200ម៉ែត្រណោមនោះនៅខាងណោមើលទៅអាមនុស្សខ្មៅនឹងវាមានសភាពស្គមស្គាំងហើយភ្នែករបស់វាខ្មៅក្រិចតែម្ដងហើយនៅពេលដែលខ្ញុំសម្លឹងមើលទៅវាពុបនៅពេលហ្នឹងវាក៏បានចូលទៅក្នុងកុលឈើដែលវាចេញមិញហ្នឹងបាត់ទៅនៅពេលដែលអ៊ំចាន់បានឮបែបហ្នឹងហើយអ៊ំចាន់ក៏និយាយថាតោះយើងប្រញាប់យកឈើទៅកន្លែងមាត់អូនោះទៅណាប្រញាប់ឡើងពួកគាត់ទាំង3ក៏នាំគ្នាកាន់ឈើដើរតម្រង់ទៅទឹកអូនោះទៅនៅពេលដែលពួកគាត់ទាំង3នាក់បានដើរទៅដល់ក្បែរមាត់អូនោះវិញអ៊ំចាន់ក៏ឡើងទៅលើដើមឈើធំក្បែរមាត់អូនោះបន្ទាប់មកគាត់ក៏ទាញយកឈើដើម្បីយកទៅធ្វើធ្នាក់នៅលើដើមឈើធំនឹងព្រោះថាដើមឈើនឹងមើលទៅមាត់អូច្បាស់ខ្លាំងណាស់ហើយមើលទៅជុំវិញបរិវេណនឹងគឺឃើញទាំងអស់តែម្ដងដោយសារដើមឈើនឹងវារៀងខ្ពស់គួរសមលុះម៉ោងប្រហែលជា3អ៊ំចាន់គាត់ក៏បានធ្វើធ្នាក់រួចរាល់នៅលើដើមឈើនឹងអ៊ំចាន់គាត់ក៏ចុះមកវិញហើយប្រាប់អ៊ំសុយនិងវិជាថាពួកឯងយកអីវ៉ាន់ឡើងទៅលើធ្នាក់ទុកសិនទៅណាហើយចាំចុះមកវិញដើរបាញ់សัตว์នៅជ្រុងនោះមើលទៅដានជើងនៅម្ដុំនឹងវាហាក់បីដូចជាសម្បូរដែរចាំយប់ចាំយើងបាញ់បន្ថែមទៀតណានៅពេលដែលសัตว์ទាំងអស់នោះវាមកផឹកទឹកអូនេះគ្រាន់តែអ៊ំចាន់និយាយចប់ពួកជាគាត់ក៏បានឡើងទៅលើធ្នាក់ដើម្បីយកអីវ៉ាន់ទៅដាក់លើធ្នាក់ទុកចោលហើយបន្ទាប់មកពួកគាត់ទាំង3នាក់ក៏បានដើរនៅក្បែរនឹងដើម្បីបាញ់សัตว์ទុកសម្រាប់ធ្វើម្ហូបនាល្ងាចនេះនៅពេលដែលពួកគាត់កំពុងតែដើររកមើលសัตว์នៅក្បែរនឹងនោះអ៊ំសុយគាត់ក៏បាននិយាយថាពួកអាដែងយើងគាត់ថាស្អែកខាន់ស្អែកនឹងយើងត្រឡប់ចូលទៅក្នុងភូមិវិញទៅណាព្រោះថាបើសិនជាយប់នេះយើងបាញ់បានសัตว์ខ្លះស្អែកយើងនឹងត្រឡប់ទៅក្នុងភូមិវិញប៉ុន្តែបើសិនជាយប់នេះបានតិចចាំខាន់ស្អែកចាំយើងត្រឡប់ទៅភូមិវិញតើពួកឯងទាំងពីរនាក់គិតយ៉ាងណាដែរអ្ហាឬអ៊ំសុយនិយាយបែបនេះហើយអ៊ំចាន់គាត់ក៏បានតបវិញថាអើចាំមើលជាក់ស្ដែងសិនយប់នេះបើសិនជាយើងបានសัตว์ច្រើនស្អែកឡើងព្រឹកយើងនឹងចាកចេញត្រឡប់ចូលភូមិវិញណាពូជាគាត់ក៏និយាយតបពីអ៊ំចាន់ថាបាទអ៊ំខ្ញុំនឹកផ្ទះណាស់មានអារម្មណ៍ថានឹកផ្ទះចម្លែកតែម្ដងណាអ៊ំនោះអ៊ំជ្រូកព្រៃមួយក្បាលធំណាស់មើលទៅវាកំពុងតែឈ្មោលអ្វីនោះនៅក្បែរនឹងកុលឈើនោះពូជាគាត់កំពុងតែនិយាយសោកសៅគាត់ក៏ក្រឡេកឃើញជ្រូកព្រៃមួយក្បាលដែលវាកំពុងតែឈ្មោះនឹងកុលឈើដើម្បីរកអ្វីម្យ៉ាងអ៊ំសុយនិងអ៊ំចាន់គាត់ក៏ងាកទៅឃើញជ្រូកព្រៃនោះវាកំពុងតែឈ្មោះនឹងកុលឈើនោះមែននៅពេលហ្នឹងអ៊ំចាន់ក៏បាននិយាយថាប្រហែលជាវាឈ្មោះរោបផ្សិតនៅក្បែរកុលឈើនឹងស៊ីហើយមើលទៅនោះតោះយើងប្រញាប់ដាក់វាមួយទៅនៅពេលដែលពួកគាត់បានដើរលោបតម្រង់ទៅអាជ្រូកព្រៃមួយក្បាលនឹងនៅពេលហ្នឹងអ៊ំចាន់ក៏និយាយថាតើអ្នកណាជាអ្នកបាញ់ជ្រូកព្រៃមួយក្បាលនឹងទៅអាសុយឬក៏អាជានៅពេលហ្នឹងអ៊ំសុយក៏បានតថាអើទុកអញជាអ្នកបាញ់ក៏បានដែរហើយចាំមើលស្នាដៃអញណានៅពេលហ្នឹងអ៊ំចាន់ក៏បានតបអើអញដឹងហើយស្នាដៃឯងហ្នឹងដើរជាមួយគ្នារាប់ឆ្នាំហើយធ្វើអញមិនដឹងអ្ហានៅពេលដែលពួកគាត់ទាំង3បានដើរអោនចិត្តទៅដល់នឹងជ្រូកព្រៃទៅហើយនោះសំឡេងក្របកំភ្លើងក៏លាន់ឮឡើងភឹងនៅពេលហ្នឹងជ្រូកព្រៃមួយក្បាលហ្នឹងក៏ប្រកាច់នៅកុលឈើហ្នឹងតែម្ដងទៅអ៊ំសុយក៏និយាយឡើងថា
ហើយឃើញទេគ្រាន់តែមួយគ្រាប់ចំនឹងកណ្ដាលក្បាលវានឹងក៏បកាច់ងាប់ត្រង់ជើងហើយមិនបាច់ចំណាយ2 3គ្រាប់បាញ់វានោះទេនៅពេលហ្នឹងអ៊ំចាន់គាត់ក៏បានតបវិញថាអើវាខ្លាំងហើយទៅតោះយើងប្រញាប់ប្រញាល់យកអាជ្រូកព្រៃហ្នឹងយកទៅកោះរោមដើម្បីធ្វើវាទៅណានៅពេលហ្នឹងពួកគាត់ទាំង3នាក់ក៏បានដើរតម្រង់ទៅអាជ្រូកព្រៃមួយក្បាលហ្នឹងហើយអ៊ំចាន់ក៏បាននិយាយថាណែអាជាហើយនឹងអាសុយពួកឯងសែងជ្រូកព្រៃនេះទៅទៅចោះណានៅពេលដែលអ៊ំសុយបានលឺអ៊ំចាន់និយាយនឹងប្រើពួកគាត់បែបហ្នឹងអ៊ំសុយក៏និយាយឡើងថាយីអាចងរាយយោមកប្រើឯងទៀតអញខំបាញ់ហើយចុះឯងមិនលើកទៅពីអ្នកអាជាហ្នឹងលើកទៅនៅពេលដែលពូជាបានលឺអ៊ំអ៊ំទាំងពីរនាក់បានប្រកែកគ្នាបែបនេះពូជាគាត់ក៏បាននិយាយឡើងថាអូយមិនអីទេអ៊ំជ្រូកប៉ុណ្្នឹងហ្នឹងចាំខ្ញុំលីទៅក៏បានដែរកុំប្រកែកគ្នាមើលអ៊ំនៅពេលដែលអ៊ំអ៊ំទាំងពីរនាក់បានលឺពូជានិយាយបែបហ្នឹងហើយអ៊ំចាន់ក៏និយាយឡើងថាយ៉ាងម៉េចដែរអាសុយអ่ะហើយខ្វះក្មេងអត់នៅពេលដែលក្មេងនិយាយបែបហ្នឹងពួកយើងខ្ជិលអញ្ចឹងសំតែក្មេងថាឲ្យអញ្ចឹងមិនត្រូវអ่ะពួកគាត់ទាំងពីរនាក់ក៏បានសើចទៅហើយបន្តមកអ៊ំអ៊ំទាំងពីរនាក់ក៏បានចាប់ជើងជ្រូកម្នាក់ម្ខាងចំណែកឯពូជាវិញគាត់កាន់ជើងក្រោយជ្រូកទាំងសងខាងនៅពេលហ្នឹងពួកគាត់ទាំង3នាក់ក៏បានយកជ្រូកនោះទៅកន្លែងដែលគាត់បានធ្វើធ្នាក់ហើយបន្តមកពួកគាត់ទាំង3នាក់ក៏បានយកជ្រូកដាក់លើដុំថ្មមួយនៅក្បែរមាត់អូរនោះនៅពេលដែលពួកគាត់ទាំង3នាក់បានសែងជ្រូកទៅដល់កន្លែងហើយអ៊ំចាន់គាត់ក៏បាននិយាយឡើងថាអ្នកអាជាឯងទៅបង្កាត់ភ្លើងទៅណាទុកជ្រូកនេះយើងជាអ្នកធ្វើណានៅពេលហ្នឹងពូជាគាត់ក៏បានដើរទៅបង្កាត់ភ្លើងនៅក្បែរធ្នាក់នោះហើយចំណែកឯអ៊ំចាន់និងអ៊ំសុយវិញពួកគាត់ទាំងពីរក៏បានជួយគ្នាធ្វើជ្រូកនៅពេលមួយសន្ទុះគាត់ក៏យកជ្រូកនោះមករោលនឹងភ្លើងដែលពូជាគាត់បានបង្កាត់នោះបន្ទាប់មកគាត់ក៏អង្គុយកោសរោមជ្រូកនោះឡើងស្អាតនៅពេលដែលអ៊ំចាន់និងអ៊ំសុយបានកោសជ្រូកនោះស្អាតបាតហើយក៏ពួកគាត់ទាំងពីរនាក់បានវះពោះជ្រូកនោះហើយបន្ទាប់មកយកអាចយកអីចេញនៅពេលដែលយកអាចយកអីចេញហើយគាត់ក៏បានប្រើពូជាឲ្យយកអាចហើយនឹងគ្រឿងក្នុងខ្លះខ្លះយកទៅចោលឲ្យឆ្ងាយពីទីកន្លែងដែលពួកគាត់កំពុងតែសម្រាកនេះនៅពេលហ្នឹងពូជាគាត់ក៏បានយកស្លឹកឈើធំមួយដើម្បីយកមកដាក់ពោះវៀននឹងអាចជ្រូកព្រៃនោះយកទៅបោះចោលនៅដុំម្ខាងនៅមិនឆ្ងាយពីទីនោះប៉ុន្មាននោះឡើយប៉ុន្តែវានៅជាប់មាត់អូរនៅពេលដែលអ៊ំចាន់បានឃើញពូជាគាត់យកទៅចោលនៅក្បែរមាត់អូរនៅចិត្តបង្កើអ៊ីចឹងអ៊ំចាន់គាត់ក៏បានស្រែកទៅកាន់ពូជាថាណែអាជាឯងយកទៅចោលឲ្យឆ្ងាយជាងនឹងបន្តិចមិនបានទេអីឯងដាស់នៅចិត្តបង្កើអ៊ីចឹងឯងអីឯងចាំមើលយប់នឹងណាច្បាស់ជាមានរឿងប្លែកជាក់ជាមិនខានឡើយនៅពេលដែលពូជាបានឮអ៊ំចាន់ស្រែកទៅប្រាប់គាត់បែបហ្នឹងពូជាគាត់ក៏បានតបទៅកាន់អ៊ំចាន់វិញថាមិនអីទេអ៊ំខ្ញុំបានបោះចូលទៅក្នុងដបយ៉ាងជ្រៅណោះវាគ្មានរឿងអីកើតឡើងនោះទេអ៊ំអ៊ំទាំងពីរបានឮដូច្នេះអ៊ំសុយគាត់ក៏បានតបទៅកាន់ពូចាន់វិញថាអើអាជាឯងចាំមើលណាឯងមិនជឿចាស់ឯងចាំមើលយប់នឹងច្បាស់ជាដេកមិនលក់ជាមិនខាននោះឡើយឯងចាំតែមើលទៅពូជាគាត់ក៏បានដើរមកដល់ក្បែរអ៊ំអ៊ំវិញនៅពេលហ្នឹងរងើកភ្លើងដែលពូជាគាត់បានបង្កាត់នោះវានៅច្រើនគួរសមដែរអ៊ំចាន់ក៏បានប្រាប់ទៅកាន់ពូជាថាអ្នកអាជាឯងទៅកាប់មែកឈើ2 3មកយកមកសៀតនឹងសាច់ជ្រូកនេះអាំងណានៅពេលហ្នឹងពូជាគាត់ក៏បានដើរទៅកាប់មែកឈើ2 3យកមកសៀតនឹងសាច់ជ្រូកនោះអាំង
លុះពួកគាត់បានអាំងសាច់ជ្រូកនោះអស់មួយសន្ទុះធំសាច់ជ្រូកនោះក៏បានឆ្អិនបន្ទាប់មកពួកគាត់ក៏អង្គុយហូបបណ្ដើរហើយនិយាយគ្នាបណ្ដើររហូតដល់មេឃចាប់ផ្ដើមងងឹតតែមុននឹងពួកគាត់ទាំងអស់គ្នាបានឡើងទៅលើធ្នាក់នោះអ៊ំចាន់គាត់ក៏បាននិយាយប្រាប់ទៅកាន់អ៊ំសុយនិងពូជាថាអ្នកពីរនាក់យើងត្រូវរក្សាស្ថានភាពដោយកាលពីយប់មិញណាយើងត្រូវហៅឈ្មោះគ្នាដោយកាលពីយប់មិញដែរកុំហៅឈ្មោះពិតឲ្យសោះណាដូច្នេះហើយសូមឯងទាំងពីរនាក់កុំភ្លាត់ហៅឈ្មោះពិតឲ្យសោះព្រោះកាលពីយប់មិញហ្នឹងពួកឯងទាំងពីរនាក់បានឃើញស្រាប់ហើយនៅពេលដែលយើងហៅឈ្មោះខុសបែបនេះនៅពេលដែលពួកអាព្រាយឬក៏ច្រាបព្រៃផ្សេងៗវាមកបន្លំខ្លួនធ្វើជានរណាម្នាក់នៅពេលហ្នឹងវាក៏បានហៅឈ្មោះខុសនោះដែរតោះយើងនាំគ្នាឡើងទៅលើធ្នាក់ហើយទៅណាហើយយើងសម្រាកនៅក្បាលល្ងាចចាំយប់បន្តិចយើងក្រោកចាំបាញ់សัตว์ណានៅពេលដែលអ៊ំចាន់បាននិយាយចប់ពួកគាត់ទាំង3នាក់ក៏បាននាំគ្នាឡើងទៅលើធ្នាក់ទៅហើយបន្ទាប់មកពួកគាត់ទាំង3នាក់ក៏បានសម្រាកក្បាលល្ងាចរហូតដល់ម៉ោងខ្ទង់ 11:12 ពាក់កណ្ដាលអាត្រៀតឯណោះទើបអ៊ំចាន់បានក្រោកហើយបន្ទាប់មកអ៊ំចាន់ក៏បានហៅអ៊ំសុយនិងពូជីឲ្យក្រោកដូចគ្នានៅពេលដែលពួកគាត់ទាំង3នាក់បានក្រោកមកហើយអ៊ំចាន់គាត់ក៏បាននិយាយទៅកាន់ពួកគាត់ទាំងពីរថាអ្នកអូយ៉ាស៊ីពួកឯងទាំងពីរនាក់កាន់កំភ្លើងឲ្យជាប់ហើយនេះគ្រាប់យើងបានបញ្ចុះនៅអាគមហើយហើយបើសិនជាមានព្រីខ្លាព្រីជ្រូកព្រៃឬក៏ច្រាបព្រៃផ្សេងៗមកបន្លំខ្លួនពួកឯងប្រើគ្រាប់នេះទៅណាតែបើសិនជាសត្វធម្មតាវាមកផឹកទឹកអូនេះឯងប្រើគ្រាប់ធម្មតាទៅពេលដែលអ៊ំចាន់ហុចក្រោបកំភ្លើងទៅឲ្យពួកគាត់ទាំងពីរនាក់អ៊ំសុយក៏បានសួរទៅកាន់អ៊ំចាន់ថាអ្នកអាសាន់តើឯងបានក្រោបកំភ្លើងទាំងនេះមកពីណាអញដូចជាមិនបានឃើញឯងបញ្ចុះវាតាល់តែសោះអ៊ំចាន់គាត់ក៏បានតបវិញភ្លាមអញបានបញ្ចុះក្រោបកំភ្លើងទាំងប៉ុន្មានក្រោបនេះតាំងពីនៅផ្ទះឯណោះពួកឯងទាំងពីរនាក់សម្លឹងមើលទៅអូននោះទៅណោះឃើញទេសត្វតូចធំវាកំពុងតែមកនាំគ្នាផឹកទឹកអូននេះហើយនៅពេលដែលពួកគាត់ទាំង3នាក់កំពុងតែសម្លឹងមើលទៅកាន់សត្វនានាដែលកំពុងតែផឹកទឹកអូរនឹងក៏ស្រាប់តែឃើញភ្លើង2-3ហោះចូលទៅដប់ដែលពូជាគាត់បានយកអាចជ្រូកនិងពោះវៀនជ្រូកយកទៅបោះចោលនោះឃើញបែបនឹងភ្លាមពូជាគាត់ក៏លាន់មាត់ថាអ៊ំអ៊ំតើនោះគឺជាភ្លើងអ្វីទៅវាបានហោះចូលទៅដប់ដែលខ្ញុំបានយកអាចជ្រូកនិងពោះវៀនជ្រូកយកទៅបោះចោលនោះអ៊ំចាន់គាត់ក៏មិនបានតបទៅកាន់ពូជាដែរក៏ប៉ុន្តែអ៊ំសុយគាត់ក៏បាននិយាយឡើងថាអាប្រភ្លឺនៅពេលដែលឯងយកពោះវៀនជ្រូកនិងអាចជ្រូកនឹងយកទៅចោលហើយពួកយើងទាំងពីរនាក់បានប្រាប់ឯងហើយតើនៅពេលនេះឯងមើលឲ្យច្បាស់ទៅថានឹងវាគឺជាអ្វីដោយពួកយើងទាំងពីរនាក់និយាយប្រាប់ឯងកាលពីល្ងាចមិញអត់ហ่าនៅពេលហ្នឹងពូជាគាត់ក៏បានតបវិញថាតើនឹងគឺជាព្រីមែនទេអ៊ំចាន់គាត់ក៏បាននិយាយថាអើនឹងហើយគឺជាភ្លើងព្រាយនោះហើយឯងយកទៅចោលនឹងឯងចាំមើលយប់នឹងទៅបើដេកលក់អញចំពោះឯងតែម្ដងណានៅពេលដែលពួកគាត់ទាំង3កំពុងតែមើលភ្លើងព្រាយហោះចុះហោះឡើងនៅក្បែរដប់ដែលពូជាបានយកពោះវៀនជ្រូកនិងអាចជ្រូកយកទៅបោះចោលនឹងក៏ស្រាប់តែឮសំឡេងលោតទឹកប្រងនៅពេលដែលឮសំឡេងលោតទឹកប្រងបែបនឹងហើយពួកគាត់ទាំង3ក៏ក្រឡេកទៅមើលភ្លាមនៅពេលហ្នឹងសត្វដែលបានកំពុងតែផឹកទឹកនោះពួកវាទាំងអស់ហ្នឹងក៏បានផ្អើលរត់ចាយជើងគ្នាទៅ
អ៊ំសុយគាត់ក៏បានក្រឡេកទៅមើលដុំថ្មក្បែរនឹងអូជាប់នឹងគល់ឈើធំមួយនោះក៏ស្រាប់តែបានឃើញមនុស្សម្នាក់មានសម្បុរខ្មៅភ្នែកឡើងក្រហមរូបរាងស្គមស្គាំងនៅពេលនឹងអ៊ំសុយគាត់ក៏បាននិយាយទៅកាន់អ៊ំច័ន្ទហើយកេះអ៊ំច័ន្ទតិចៗឲ្យមើលទៅដុំថ្មដែលគាត់បានឃើញនឹងនៅពេលនឹងអ៊ំច័ន្ទគាត់ក៏ងាកឆ្វាច់ទៅពួកគាត់ក៏បានឃើញដូចគ្នានៅពេលនឹងអ៊ំច័ន្ទក៏បាននិយាយឡើងថាអានឹងឯងដែលវាលោតទឹកមុននឹងប្រហែលជាខ្មោចទឹកហើយមើលទៅនោះបានជាវានៅឆ្ងាយទឹកមិនបាននៅពេលដែលពូជាបានឮអ៊ំច័ន្ទនិយាយបែបនឹងហើយគាត់ក៏ក្រឡេកទៅមើលកន្លែងដែលអ៊ំសុយបានឃើញនោះដែរនៅពេលនឹងពូជាគាត់ក៏បានឃើញហើយគាត់ក៏បាននិយាយទាំងញ័រមាត់ថាអ៊ំអាខ្មៅនឹងឯងដែលខ្ញុំបានឃើញកាលពីថ្ងៃមិញនឹងណាវាទៅអឺតមើលពួកយើងនៅក្បែរកុលឈើនៅពេលដែលខ្ញុំបានឡើងទៅដោះឈើធ្នាក់ដែលពួកយើងបានធ្វើកាលពីយប់មិញនឹងណាអានឹងឯងអ៊ំច្បាស់ណាស់អ៊ំច័ន្ទគាត់ក៏និយាយបន្តពីពូជាថាអើអានឹងហើយអានឹងគឺជាខ្មោចទឹកឲ្យច្បាស់ណាស់អ៊ំសុយគាត់ក៏និយាយថាតើយើងគិតធ្វើយ៉ាងណាទៅអ្ហាបើសិនជាវាមិនទៅណាឆ្ងាយពីនឹងនោះសត្វប្រកាសជាវាមិនមកផឹកទឹកទៀតនោះទេដូច្នេះហើយតើពួកយើងគួរធ្វើយ៉ាងណាទើបបានសត្វត្រឡប់ទៅភូមិវិញទៅអ្ហាអ៊ំច័ន្ទគាត់ក៏បានតបថាមិនអីទេហើយអ៊ំច័ន្ទគាត់ក៏បាននិយាយទៅកាន់ពូជាថាអ្នកអាស៊ីឯណាសាច់ជ្រូកកាលពីល្ងាចមិញដែលលសល់នោះឯងយកមកឲ្យយើង2-3ដុំមកណានៅពេលហ្នឹងពូជាគាត់ក៏បានយកសាច់ជ្រូក2-3ដុំហុចឲ្យអ៊ំច័ន្ទបន្ទាប់មកអ៊ំច័ន្ទគាត់ក៏បានយកសាច់ជ្រូកនោះហើយគាត់មិនដឹងថាសូរវ័យនោះទេដាក់ទៅសាច់ជ្រូកនោះហើយគាត់ក៏បានបោះសាច់ជ្រូកនោះទៅក្រោមហើយអ៊ំច័ន្ទគាត់ក៏បានងាកទៅរកខ្មោចទឹកនោះក៏ប៉ុន្តែមិនបានឃើញខ្មោចទឹកនោះនៅកន្លែងដដែលនោះដែរបន្ទាប់មកអ៊ំច័ន្ទគាត់ក៏បានហោនមើលទៅក្រោមកន្លែងដែលគាត់បោះសាច់ទៅមិញក៏ស្រាប់តែឃើញខ្មោចទឹកនឹងវាបានរត់មកស៊ីសាច់នឹងតែម្ដងបន្ទាប់ពីខ្មោចទឹកនឹងវាបានស៊ីសាច់ជ្រូកព្រៃដែលអ៊ំច័ន្ទបានបោះទៅនឹងហើយវាក៏រត់តម្រង់ទៅអូមួយសន្ទុះក្រោយមកក៏ស្រាប់តែឮសំឡេងលោតទឹកប្រូងហើយក៏បានបាត់ស្រមោលវាឆឹងតែម្ដងនៅពេលដែលពួកគាត់ទាំង3នាក់បានឃើញអាខ្មោចទឹកនឹងវាលោតចូលអូនោះវិញហើយពួកគាត់ទាំង3នាក់ក៏មិនទាន់បាននៅចាំបាញ់សាទៀតដែរអ៊ំច័ន្ទក៏បាននិយាយទៅកាន់អ៊ំសុយនិងពូជាថាណែពួកឯងទាំងពីរឆាប់សម្រាកវិញទៅមួយស្ទុះទៀតបានមានសត្វមកផឹកទឹកវិញណានៅពេលហ្នឹងពូជាក៏បាននិយាយតបទៅអ៊ំច័ន្ទថាតែអ៊ំនេះម៉ោងប្រហែលជា 1:72 ហើយទេដឹងចិត្តភ្លឺហើយនឹងហើយមានសត្វឯណាមកផឹកទឹកទៀតអ៊ំច័ន្ទគាត់ក៏បានតបវិញឯងធ្វើកំភៃមើលឯងចាំមើលតិចទៀតទៅតិចទៀតដឹងសត្វមកផឹកទឹកវិញប្រងព្រាតហើយឯងចាំតែបាញ់ទៅហើយលើនឹងសម្រាកសិនទៅយកកម្លាំងចាំតិចទៀតចាំក្រោយវិញមើលសតូទៀតដឹងសត្វមកកក់កូនហើយអ្ហាអ៊ំសុយអ៊ំច័ន្ទពូជាគាត់ក៏បានសម្រាកមួយសន្ទុះក៏ស្រាប់តែឮសម្រាប់ជើងប្រងព្រាតនៅក្បែរមាត់អូនឹងអ៊ំច័ន្ទគាត់ក៏ស្ទុះងើបហើយមើលទៅខាងអូនឹងក៏ស្រាប់តែឃើញសត្វជាច្រើនផ្ដុំក្បាលគ្នាផឹកទឹកអូនោះនៅពេលនឹងអ៊ំច័ន្ទក៏បាននិយាយឡើងថាណែពួកឯងទាំងពីរឯងមើលទៅខាងអូនោះណោះឃើញទេសត្វតែសត្វតែម្ដងណាវាមកផឹកទឹកទាំងកដាលយប់តែម្ដងណានៅពេលដែលឮអ៊ំច័ន្ទនិយាយបែបហ្នឹងអ៊ំសុយគាត់ក៏និយាយឡើងថាអើប៉ណ្ណេះសបាយបាញ់ហើយអ្ហាបាញ់ហើយព្រឹកឡើងយើងធ្វើដំណើរចូលទៅក្នុងភូមិវិញណាពូជាគាត់ក៏និយាយតពីអ៊ំសុយថា
ពិតមែនហើយអ៊ំយើងបាញ់រកតែអាណាធំធំបានហើយអ៊ំប៉ុន្តែពួកយើងប្រកាសជាគ្រប់ទឹកជាមិនខានទេអ៊ំនៅពេលហ្នឹងពួកគាត់ទាំង3នាក់ក៏បានកាន់កំភ្លើងម្នាក់ម្ដើមដើម្បីតម្រង់ទៅពួកសត្វទាំងអស់ដែលកំពុងតែផឹកទឹកនោះនៅពេលដែលពួកគាត់តម្រង់កំភ្លើងទៅសត្វដែលកំពុងតែផឹកទឹកនឹងហើយអ៊ំច័ន្ទគាត់ក៏បាននិយាយទៅកាន់អ៊ំសុយនិងពជាថាណែអាអ៊ុយអាសៀពួកឯងទាំង2នាក់ឯងឃើញអាសត្វជ្រូកព្រៃ2ក្បាលធំធំនៅជ្រុងខាងនោះទេពួកឯងបាញ់ម្នាក់មួយក្បាលទៅណាចំណែកយើងបាញ់ឆ្លុះមួយក្បាលដែលវាកំពុងផឹកទឹកនោះនៅពេលដែលពួកគាត់ទាំង2បានលឺអ៊ំច័ន្ទនិយាយបែបហ្នឹងហើយពួកគាត់ក៏បានងក់ក្បាលហើយអ៊ំច័ន្ទគាត់ក៏បានសួរទៅពួកគាត់ទាំង2ទៀតថាតើពួកឯងត្រៀមហើយឬនៅតោះគ្រាន់តែអ៊ំច័ន្ទតោះភ្លាមសំឡេងកំភ្លើងក៏លាន់ឮផ្ទួនផ្ទួនគ្នាបន្ទាប់មកសំឡេងពូជាក៏បាននិយាយឡើងថានោះវាងាប់ហើយអ៊ំហាហាខ្ញុំបាញ់ត្រង់ដែរតើអ៊ំសុយគាត់ក៏បាននិយាយថាអើយកុំអួតខ្លាំងពេកអាប្រែតាយូវងាប់ទាំង3ក្បាលតែតាមិនឯងបាញ់ត្រង់តែឯងឯណាពេលដែលពូជាបានឮអ៊ំសុយនិយាយបែបនេះពូជាក៏ស្ងាត់មាត់បន្តិចហើយបន្ទាប់មកពូជាក៏និយាយថាអ៊ំតើយើងចោះទៅទាញសត្វទាំងអស់នឹងយកមកទុកនៅក្រោមធ្នាក់របស់យើងឲ្យហើយសិនឬក៏យ៉ាងណានៅពេលដែលអ៊ំសុយនិងអ៊ំច័ន្ទបានឮពូជានិយាយបែបហ្នឹងហើយអ៊ំច័ន្ទក៏បាននិយាយឡើងថាអីអានេះឯងមើលមេឃណាមិនតាន់ភ្លឺឯណាមេឃនៅងងឹតតែយើងចោះទៅគ្រោះថ្នាក់ខ្លាំងណាស់ព្រោះថាមិនដឹងជាមានសត្វអ្វីខ្លះនៅម្ដុំនោះនោះទេដែលយើងមិនអាចមើលឃើញណានៅពេលដែលឮអ៊ំច័ន្ទនិយាយបែបហ្នឹងហើយពូជាគាត់ក៏បាននិយាយតថាបើអញ្ចឹងយើងមានតែຕົកវាឲ្យងាប់នៅទីហ្នឹងមែនទេអ៊ំអ៊ំសុយក៏បាននិយាយម្ដងអើຕົកនឹងហើយតិចទៀតសត្វវាមកផឹកទឹកទៀតហើយអញ្ចឹងចាំព្រឹកចាំយើងប្រមូលតែម្ដងទៅណាអានេះភ្លឺមែនណានៅពេលដែលឮអ៊ំសុយនិយាយបែបហ្នឹងហើយអ៊ំច័ន្ទក៏និយាយទៅកាន់ពួកគាត់ទាំង2នាក់ទៀតថាពួកយើងសម្រាប់បន្តិចទៀតទៅព្រោះថាសំឡេងកំភ្លើងដែលយើងបាញ់មិញវាអាចផ្អើលសត្វទៅអស់បន្តិចទៀតវានឹងត្រឡប់មកផឹកទាំងម្ដងទៀតហើយពួកគាត់ក៏បានសម្រាកនៅលើធ្នាក់នឹងវិញប្រហែលជាខ្ទង់ម៉ោង3កន្លះម៉ោង4ចិត្តភ្លឺទៅហើយក៏ស្រាប់តែឃើញសត្វធំធំពួកវាកំពុងតែផឹកទឹកនោះពួកគាត់ក៏ត្រៀមកំភ្លើងបាញ់តម្រង់ទៅអាសត្វប្រមាណក្បាលដែលវាកំពុងតែផឹកទឹកនឹងទៀតនៅពេលហ្នឹងពួកគាត់បានបាញ់សត្វបានប្រហែលជា10ក្បាលឯណោះរៀងច្រើនដែរពូជាគាត់សប្បាយចិត្តមែនទែនអ៊ំសុយគាត់ក៏សប្បាយដែរក៏ប៉ុន្តែមិនសប្បាយដល់ពូជានោះទេនៅពេលដែលអ៊ំសុយបានឃើញសត្វច្រើនបែបហ្នឹងអ៊ំសុយក៏និយាយឡើងថាបើពួកយើងបាញ់សត្វបានច្រើនអញ្ចឹងតើយើងយកចូលភូមិយ៉ាងម៉េចទៅបើគ្នាយើងមានតែ3នាក់កាន់ធ្វើម៉េចនឹងអស់ហើយសត្វវាធំធំទៀតនោះនៅពេលដែលឮអ៊ំសុយនិយាយបែបហ្នឹងហើយអ៊ំច័ន្ទក៏បានតបទៅអ៊ំសុយវិញថាអើមិនអីទេអាម៉ាក់ចាំមើលព្រឹកសិនព្រឹកយើងរកឈើណាវិញដើម្បីចងសត្វទាំងអស់ហ្នឹងសែងទៅក្នុងភូមិតែម្ដងទៅអាបើសិនជាសែងមិនអស់ទុកវាចោលនៅក្នុងនឹងខ្លះទៅឬក៏ពលះយកទៅសាច់បានហើយអាអញ្ចឹងពួកយើងទុកវាចោលនៅនឹងហើយយើងសម្រាកទៅចាំភ្លឺចាំយើងចុះពីលើធ្នាក់ណានៅពេលដែលឮអ៊ំច័ន្ទនិយាយហើយពួកគាត់ក៏បានសម្រាកតនៅពេលដែលពួកគាត់កំពុងតែសម្រាកនោះក៏ស្រាប់តែឮសម្រាប់ជើងធំធំហើយឮសំឡេងក្រហឹមយ៉ាងខ្លាំងនៅពេលដែលឮសំឡេងក្រហឹមបែបនឹងភ្លាមអ៊ំច័ន្ទគាត់ក៏អឺតកចុះពីលើធ្នាក់
មើលសំដៅទៅអូនោះស្រាប់តែឃើញសត្វខ្លា2-3ក្បាលពួកវាបានមកខាំពួមសត្វដែលពួកគាត់បានបាញ់នោះយកទៅហែកស៊ីធ្វើប្រងើយអ៊ំចាន់គាត់ខំសម្លឹងមើលទៅកាន់អាសត្វខ្លាដែលកំពុងតែហែកសាច់សត្វរបស់ពួកគាត់បានបាញ់នឹងស៊ីសត្វខ្លាទាំងប៉ុន្មានក្បាលនឹងវាមានសភាពនិងរូបរាងធម្មតាតែប៉ុណ្ណោះនៅពេលដែលអ៊ំចាន់សម្លឹងមើលចុះមើលឡើងមើលចុះមើលឡើងក៏ស្រាប់តែឃើញភ្នែកមួយគូកំពុងតែឈរសម្លឹងចេញពីដបងងឹតងងឹតមកខាងនោះមកអ៊ំចាន់គាត់មើលទៅឃើញតែភ្នែកមួយគូក្រហមឆ្អិនឆ្អៅនឹងតែប៉ុណ្ណោះមិនបានឃើញរូបរាងវាយ៉ាងណានោះទេព្រោះថាងងឹតឆឹងនៅក្នុងដបនឹងនៅពេលដែលអ៊ំសុយនិងពុជាបានឃើញអ៊ំចាន់សម្លឹងមិនដាក់ភ្នែកបែបហ្នឹងគាត់ក៏មើលទៅតាមអ៊ំចាន់នៅពេលហ្នឹងគាត់ក៏បានឃើញភ្នែកក្រហមទាំងគូនោះដែរភ្លាមហ្នឹងពុជាក៏បានសួរទៅកាន់អ៊ំចាន់ថាអ៊ំតើយើងគិតធ្វើយ៉ាងណាទៅពេលនេះខ្លាខាំសត្វរបស់យើងដែលខំបាញ់នោះទៅហើយស៊ីអស់ហើយអ៊ំហើយចោះអាពណ៌ក្រហមទន្ទឹមគ្នាមួយគូចេញពីដបនោះតើជាអ្វីទៅអ៊ំខ្ញុំមើលមិនឃើញអ្វីតតទៅសោះឃើញតែក្រហមក្រហមមួយគូជាប់គ្នាតែប៉ុណ្ណោះអ៊ំសុយគាត់ក៏និយាយទៅកាន់អ៊ំចាន់ថាអាសាន់យើងបាញ់សម្លាប់អាខ្លាទាំងអស់នេះទៅណាបើយើងបណ្ដោយឲ្យវាស៊ីសត្វរបស់យើងបែបនេះច្បាស់ជាអស់ជាជាមិនខានឡើយព្រឹកតើយើងបានអីយកចូលភូមិវិញទៅអ្ហាពេលដែលអ៊ំចាន់បានឮអ៊ំសុយនិយាយបែបហ្នឹងហើយអ៊ំចាន់គាត់ក៏បានតបវិញថាយើងបាញ់កងនឹងបាញ់ទេអ្ហាប៉ុន្តែឯងនៅស្ងាត់ស្ងៀមសិនយើងកំពុងតែតាមមើលអាភ្នែកមួយគូដែលវាកំពុងតែសម្លឹងមករកពួកយើងនឹងណាអានឹងច្បាស់ជាមិនធម្មតានោះទេបើសិនជាពេលនេះយើងបាញ់ពួកអាប្រមាណក្បាលដែលវាមកស៊ីសត្វរបស់យើងនេះច្បាស់ណាស់អាមួយដែលកំពុងតែតាមសម្លឹងមកមើលពួកយើងនឹងវាច្បាស់ជាមិនចេញមកនោះទេណានៅពេលដែលពួកគាត់ទាំងពីរនាក់បានឮអ៊ំចាន់និយាយបែបហ្នឹងហើយអ៊ំសុយក៏សួរបន្តថាអញ្ចឹងតើយើងគិតធ្វើយ៉ាងណាទៅអ្ហ?អ៊ំចាន់គាត់មិនបានឆ្លើយតបទៅអ៊ំសុយភ្លាមនោះទេព្រោះតែភ្នែករបស់គាត់តាមសម្លឹងអាភ្នែកមួយគូក៏ហោមឆ្លងនឹងមួយសន្ទុះក្រោយមកអាភ្នែកនឹងវាក៏បានបាត់ឈឹងតែម្ដងនៅពេលហ្នឹងអ៊ំចាន់គាត់ក៏បាននិយាយខ្សឹបខ្សឹបម្នាក់ឯងថាចុំហើយតើវាគឺជាអ្វីតា?ឥឡូវនេះបាត់ឈឹងតែម្ដងមិនដឹងថាវាជាអ្វីនោះទេនៅពេលដែលអ៊ំសុយបានឃើញអ៊ំចាន់លីលអ៊ូម្នាក់ឯងតិចតិចខ្សឹបខ្សឹបបែបហ្នឹងអ៊ំសុយក៏និយាយឡើងថាអ្នកចាន់តើឯងកំពុងតែខ្សឹបខ្សឹបលីលអ៊ូរឿងអីហ៎នៅពេលដែលអ៊ំចាន់បានឮអ៊ំសុយសួរគាត់បែបហ្នឹងហើយអ៊ំចាន់គាត់ក៏បានតបទាំងមិនបានមើលទៅមុខអ៊ំសុយនិងពុជានោះទេអ៊ំចាន់ក៏ថាឯងមិនមើលទៅអាភ្នែកក្រហមមួយគូហ្នឹងវាបានបាត់ទៅហើយពេលដែលឮអ៊ំចាន់និយាយបែបហ្នឹងពុជានិងអ៊ំសុយគាត់ក៏បានសម្លឹងទៅកាន់កន្លែងដែលបានឃើញភ្នែកក្រហមហ្នឹងក៏ប៉ុន្តែมันបានឃើញដោយអ៊ំចាន់និយាយមែនភ្លាមហ្នឹងអ៊ំចាន់គាត់ក៏បានប្រាប់ទៅកាន់អ៊ំសុយនិងពុជាថាតោះយើងបាញ់ពួកអាខ្លាប៉ុន្មានក្បាលនេះទៅណា